សិក្សាសតបដ្ឋានសាឡើងវិញខ្សែលេខទី13ចង់បដិបត្តិនៅសតបដ្ឋានអីហ្នឹងយើងបដិបត្តិមិនកើតបើយើងមិនដឹងថាសតបដ្ឋានហ្នឹងយ៉ាងណាផងនោះហ្នឹងដូចជានៅក្នុងអារម្មណ៍របស់សតបដ្ឋានអារម្មណ៍របស់សតិសំបីតែការដើរការឈរការអង្គុយការដេកកិច្ចឆន្ទោវាកិច្ឆាមិតិបជានេតិថេតោវាថេតោមហិតិបជានេតិនិសិនណោវានិសិនណោមហិតិបជានេតិសយាណោវាសយាណោមហិតិបជានេតិយថាយថាវាបណសៈកាយោបណេតោហោតេតថាតថាណបជានេតេនឹងភិក្ខុនឹងដឹងសំបីដើរក៏ដឹងឈរក៏ដឹងអង្គុយក៏ដឹងដេកក៏ដឹងភិក្ខុនោះតាំងនៅក្នុងអរិយបទណាណាក៏ដឹងនៅក្នុងអរិយបទនោះនោះគឺបានន័យថាទាំង4ហ្នឹងណាមួយគឺដឹងទាំងអស់អានឹងសម្រាប់លោកអ្នកដែលមានចរិយាអាស្រ័យបដិបត្តិនៅក្នុងកាយានុបស្សនាចិត្តធានគឺបដិបត្តិសង្កេតពិនិត្យនៅក្នុងអរិយបទហ្នឹងអរិយបទទាំង4ហ្នឹងកុំឲ្យមានសេចក្តីវង្វេងនៅក្នុងអរិយបទ4ហ្នឹងព្រោះថានោះយើងច្រើនតែវង្វេងនៅក្នុងអរិយបទព្រោះអរិយបទ4ហ្នឹងវាអរិយបទ4ហ្នឹងគឺធ្វើឲ្យបុគ្គលហ្នឹងមាននៅនិច្ចសញ្ញាឬក៏សុខសញ្ញាព្រោះកាលណាបើផ្លាស់អរិយបទអីចឹងទៅវាអាចមានសេចក្តីសុខបន្តិចដែរគួយយូពេកក៏ឈឺក៏ឈរវិញទៅដើរវិញទៅដេកវិញទៅដូច្នេះអរិយបទ4ហ្នឹងវាប្រែប្រួលផ្លាស់ប្ដូរទៅវាជំនួយកុំឲ្យមានសេចក្តីຕົកច្រើនចឹងដែរដល់ចឹងទៅវាអាចវង្វេងនៅក្នុងអរិយបទហ្នឹងណាវង្វេងសវឹងនៅក្នុងអរិយបទហ្នឹងថាយើងដូចជាសោកក្រន់បើដែរចង់ដើរក៏បានចង់អង្គុយក៏បានហើយកន្លែងអង្គុយអញហ្នឹងក៏ល្អមានពូកមានសឡុងមានកៅអីឬក៏អង្គុយក្នុងទីណាដែលស្អាតល្អចឹងទៅអាចមានសេចក្តីវង្វេងវង្វាន់នៅក្នុងការអង្គុយហ្នឹងណាសម្បីតែអង្គុយហ្នឹងក៏អាចធ្វើឲ្យមនុស្សយើងហ្នឹងសង្វឹងក្នុងអង្គុយហ្នឹងដែរដើរហ្នឹងក៏ចឹងដែរដើរក្នុងទីស្អាតល្អសពគ្រប់ចឹងទៅក៏អាចនឹងស្រវឹងនៅក្នុងការដើរហ្នឹងនឹងរៀងរូវដើរអីចឹងទៅដេកហ្នឹងក៏អញ្ចឹងដេកលើពូកលើគ្រែល្អបន្ទប់ល្អអីចឹងចឹងទៅក៏ស្រវឹងនឹងការដេកហ្នឹងយើងគិតមើលស្ថាគារគេតម្លៃថ្លៃថ្លៃតែគេចេះតែជួលដាច់អ្នកដែលទៅសម្រាកនៅសន្តាគារល្អល្អទៅបានហ្នឹងគឺអ្នកដែលមានប្រាក់ច្រើនហើយគាត់ចង់សុខចង់សប្បាយនៅក្នុងដំណេកហ្នឹង
ចឹងទៅក៏គាត់ត្រូវចំណាយប្រាក់ច្រើនច្រើនដើម្បីទិញកន្លែងសម្រាប់ដំណេកនឹងឯងឃើញទេគាត់ដើម្បីមកដេកមកយប់អីប៉ុណ្ណឹងរាប់រយរាប់ពាន់ដុល្លាររាប់ម៉ឺនដុល្លារក៏មានតែមកយប់នឹងសម្រាប់ការដេកមួយនឹងដូចជាឲ្យតម្លៃនឹងសម្បើមណាស់ប៉ុន្តែបើសិនជាថាទៅធ្វើទៀនអីជូនចាស់ចាស់ឬក៏ធ្វើទៀនចំពោះប្រសងចំពោះអ្នកកំសត់ទុរគតអីហ្នឹងគាត់មិនហ៊ានចំណាយទេប៉ុន្តែដល់សម្រាប់គាត់ដេកពួនអីខ្លួនគាត់គាត់អត់ស្ដាយទេអាដេកចោលហ្នឹងណាគាត់អត់ស្ដាយទេណាអាហ្នឹងមកអំពីអីថាមកអំពីស្រឡាញ់អរិយាបតដេកហ្នឹងសម្បើមណាស់ហើយកន្លែងអង្គុយអីហ្នឹងក៏អញ្ចឹងអង្គុយកន្លែងណាដែលសុខស្រួលអីចឹងទៅក៏ជាប់ជំពាក់កន្លែងហ្នឹងហើយសរុបសេចក្តីទៅថាអត់ដឹងនៅក្នុងការដើរការឈរការអង្គុយការដេកហ្នឹងគឺជាការប្រព្រឹត្តទៅរបស់វាយោធាទេហ្នឹងហើយអត់ដឹងថាហ្នឹងគឺជាវាយោធាហ្នឹងហើយដឹងតែថាហ្នឹងគឺជាខ្លួនឯងដឹងថាហ្នឹងគឺជាខ្លួនឯងពិតតែម្ដងហ្នឹងហើយមានខ្លួនឯងពិតអត់មានឃើញធាតខ្ចលឯកំរើកអាស្រ័យចិត្តអីនោះណាមានខ្លួនឯងសត់នៅក្នុងនឹងតែម្ដងទៅហ្នឹងត្រង់នឹងដែលសត្វលោកនឹងវង្វេងដែលព្រះអង្គសម្ដែងថាអន្ធៈភូតតោអាយ៉ាងលោកកោហ្នឹងសត្វលោកនឹងគឺកងឹតដូចជាមនុស្សខ្វាក់អីអញ្ចឹងណាហ្នឹងហើយគឺអត់ឃើញការពិតហើយការពិតនឹងអ្នកណាទៅងាយឃើញបានអ្នកណាទៅងាយដឹងយល់បានពីព្រោះថាវាមានជំរៅណាស់ដោយអង្គបរមត្ថធម៌ហ្នឹងយើងធ្លាប់ដឹងតាំងពីតូចមកថាដើរក៏អញដេកក៏អញឈរក៏អញអង្គុយក៏អញសិតតែខ្លួនអញទាំងអស់អ្នកប្រព្រឹត្តនៅក្នុងអរិយាបថនោះហើយដល់ទៅសិក្សានៅក្នុងសតិប្បដ្ឋានព្រះអង្គវេជ្ញែកទៅដើរបានប្រុសអីចិត្តញោមមែនដើរបានប្រុសជើងទេណាដើរបានប្រុសខ្យល់អ្នកណាអ្នកបញ្ជាចិត្តអ្នកបញ្ជាអីណាចិត្តនឹងបញ្ជាខ្យល់គាត់តែមានចេតនាមានឆន្ទៈដើម្បីនឹងឈានជើងក៏ឈានជើងទៅខ្យល់នឹងឯងខ្យល់នឹងវាមានលក្ខណៈពិសេសនៅក្នុងខ្លួនអញ្ចឹងណាវាមិនមែនដូចខ្យល់កង្ហាលខ្យល់ភ្ជុះខ្យល់គួចអីខាងក្រៅផ្ទះយើងឃើញបក់ស្រឹកឈើវិចអញ្ចឹងទេអានេះខ្យល់ក្នុងខ្លួនវាមានលក្ខណៈពិសេសជាងនឹងឯងបើថាអ្នកណាមានខ្យល់ខ្លាំងទៅក៏ដើរលឿនទៅរត់លឿនទៅហើយក្រោកបានស្រួលអញ្ចឹងទៅហើយថាខ្យល់នឹងខ្សោយទេងើបយឺតៗទៅញាតិញោមចាស់ងើបដើរលឿនអីយឺតៗដល់ក្រោកក្តីឈរក្តីដេកក្តីដើរក្តីនេះគឺថាយឺតៗមែនតើទាំងរំនឹងងើបរួចទាំងរំនឹងអីនឹងខ្យល់វាយឺតខ្យល់វាទាញអត្តស័យទៅសងទាញមិនរួចព្រោះសិរគ្រឿងចាស់អស់ហើយនោះឆ្អឹងក៏ចាស់សរសៃក៏ចាស់ស្បែកសាច់អីហ្នឹងក៏ចាស់ទាំងអស់ទៅហើយខ្យល់ហ្នឹងវាទាញមកវាបង្កើតទេវាលន់ប្រេះប្រោះពេញនឹងឯងអញ្ចឹងគឺថាខ្យល់ហ្នឹងវាចេះតែកម្រើកតាមចិត្តដែរប៉ុន្តែចិត្តហ្នឹងវាមិនបានដូចចិត្តទេកាលពីមុនមកបានដូចចិត្តណាស់ចង់ងើបចង់ដើរចង់ដេកលឿនរហ័សណាស់ដល់ចាស់ទៅវាអត់បានដូចចិត្តទេហើយបាច់ចាំដល់ចាស់ហើយសូម្បីតែពេលខ្លះ
ដែលមានអពាធមានជំងឺហ្នឹងក៏វាអត់បានដូចចិត្តដែរពេលមានជំងឺឈឺថ្កាត់អីហ្នឹងក៏ឈឺចុកចាប់ទៅងើបមិនរួចលើកដៃកាន់តែទឹកមកផ្ទាល់ហ្នឹងក៏កាន់ជាប់ផងញាតិញោមធ្លាប់ឈឺដល់កាន់ទឹកមិនជាប់អត់ទេណារហូតដល់គេបតក់ទឹកដាក់មាត់អីធ្លាប់ដែរហើយងើបវាមិនរួចរៀកមកយប់អស់វត្តទៅដល់អញ្ចឹងទៅងើបទៅលែងរួចដើរលែងរួចអីអញ្ចឹងទៅណាហ្នឹងធៀបខ្យល់វាទន់ខ្សោយបាត់ទៅណាធៀបខ្យល់ហ្នឹងហើយចិត្តហ្នឹងមិនជាមិនក៏មិនជាទេមិនជាអត់បានទេចិត្តមិនជាអត់បានទេព្រោះសរីរៈយន្តហ្នឹងវាខូចបាត់ទៅហើយហ្នឹងហើយសរីរៈយន្តហ្នឹងខូចវាពុកផុយឬក៏ថាវាមានសភាពប្រេះឆាឬក៏វាដល់នៅសភាពអាពាតឲ្យប្រការផ្សេងផ្សេងអញ្ចឹងទៅចិត្តហ្នឹងសំបីតែចង់ងើបចង់ក្រោកចង់យ៉ាងម៉េចក៏អត់បានដូចចិត្តដែរហ្នឹងណាអាហ្នឹងនិយាយពីរឿងក្នុងអេរិយាបទហ្នឹងហើយនៅក្នុងស្ថាបឋាននេះដែលគួរសិក្សាគួរយល់ហ្នឹងគឺពុទ្ធបរិស័ទទាំងអស់រៀនពីចំណុចសំខាន់នៃអរិយវធបពៈនឹងស្ដាប់ម្ដងទៀតតកតងនឹងព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយពាក្យខាងមុខមានទៀតភិក្ខុកាលដើរក្តីក៏ដឹងច្បាស់ថាអាត្មាអញដើរកាលឈរក្តីក៏ដឹងច្បាស់ថាអាត្មាអញឈរកាលអង្គុយក្តីក៏ដឹងច្បាស់ថាអាត្មាអញអង្គុយកាលដេកក្តីក៏ដឹងច្បាស់ថាអាត្មាអញដេកមួយទៀតវិខោនោះបានតាំងនៅកាយដោយអាការៈយ៉ាងណាយ៉ាងណាក៏ដឹងច្បាស់នៅកាយនោះដោយអាការៈយ៉ាងនោះយ៉ាងនោះហ្នឹងហើយហ្នឹងគឺពុទ្ធបរិស័ទហ្នឹងក៏បីបានជ្រាបថាចុះដឹងថាអាត្មាអញដើរចុះដឹងថាដើរដឹងយ៉ាងម៉េចអាហ្នឹងយើងស្ដាប់សារថ្មីម្ដងទៀតទៅថាអ្នកណាអ្នកដើរសិនណាហ្នឹងហើយអ្នកណាអ្នកដើរការដើរហ្នឹងរបស់អ្នកណាអ្នកណាអ្នកដើរការដើររបស់អ្នកណាគឺអត់មានអ្នកណាអ្នកដើរទេគឺធៀបខ្យល់ដែលប្រព្រឹត្តទៅដែលកម្រើកទៅហ្នឹងហើយអត់មានអ្នកណាអ្នកដើរអត់មានការដើររបស់សត្វបុគ្គលណាទេគឺជាការប្រព្រឹត្តទៅនៃខ្យល់ដែលមានចិត្តជាសមុដ្ឋានប៉ុណ្ណឹងទៅហ្នឹងហើយតាល់តែយើងសិក្សាពីកន្លែងហ្នឹងទៅកំណត់បានកំណត់នៅអេរិយាបថហ្នឹងថាកំពុងដើរហ្នឹងគឺស្អីមិនមែនកំណត់ថាអាត្មាអញដើរទេណាមិនមែនដឹងថាយើងដើរយើងដឹងខ្លួនថាខ្លួនឯងដើរកាលណាបើដឹងថាខ្លួនឯងកំពុងដើរកំពុងដេកកំពុងឈរកំពុងអង្គុយបើមានខ្លួនឯងនៅក្នុងហ្នឹងហ្នឹងវាមិនមែនជាស្ថិតប្រឋានទេអាហ្នឹងគឺជាការស្គាល់អេរិយាបថធម្មតាតែសូមបីតកូនក្មេងតូចក៏វាស្គាល់ដែរស្គាល់ថាខ្លួនឯងដើរខ្លួនឯងឈរដែរសួរមើលទៅកូនក្មេងអូនទៅណាខ្ញុំដើរទៅនេះទៅនោះអីចឹងទៅវាដឹងថាវាដើរទៅតាហ្នឹងហើយអញ្ចឹងបានចង់បញ្ជាក់កន្លែងហ្នឹងថាមិនមែនដឹងថាខ្លួនឯងដើរប្រប៉ុណ្ណឹងឈ្មោះថាជាកាយានុបស្សនាសតិដ្ឋានទេគឺដឹងទៅដល់សមុដ្ឋាននៃការដើរហ្នឹងដើរបានព្រោះអ្វីហ្នឹងគឺដើរបានព្រោះខ្យល់កំពុងតែដើរនឹងគឺខ្យល់ដែលកំពុងប្រព្រឹត្តទៅហ្នឹងហើយខ្យល់កំពុងតែកម្រើកកំពុងតែប្រព្រឹត្តទៅហើយដល់ទៅមកឈរវិញហ្នឹងក៏ខ្យល់ហ្នឹងអ្នកតុបឲ្យតឹងឲ្យណែនឲ្យឈរមមអញ្ចឹងទៅខ្យល់ឡើងទៀតមិនមែនយើងទេ
ើយកំពុងតែអង្គុយហ្នឹងក៏ខ្យល់ទប់ឲ្យអង្គុយដែរហើយកំពុងតែដេកដេកហ្នឹងក៏ខ្យល់ទប់ជួយទប់ទៅឲ្យដើម្បីឲ្យដេកត្រង់ស្រួលល្មិចហ្នឹងហើយសន្ទោកជើងកុញជើងអីយ៉ាងណាហ្នឹងគឺខ្យល់ទាំងអស់ណាខ្យល់ទាំងអស់ប្រព្រឹត្តទៅហ្នឹងអញ្ចឹងវាអត់មានយើងនៅក្នុងហ្នឹងទេវាមានត្រឹមតែជារូបធម៌ហើយនិងនាមធម៌ប៉ុណ្ណឹងអត់មានយើងក្នុងហ្នឹងទេអញ្ចឹងបានជាការកំណត់នៅក្នុងអរិយបថបពៈនេះគឺសំខាន់គឺដើម្បីឃើញនៅធាតនៅក្នុងអាការៈឬក៏នៅក្នុងអរិយបថនោះនោះអត់មានខ្លួនយើងណាគឺកំណត់ឃើញនៅធាតអត់មានខ្លួនយើងនៅក្នុងនឹងទេគឺឃើញត្រឹមតែធាតខ្ចាល់ឃើញត្រឹមតែចិត្តដែលបញ្ជានឹងយល់ដឹងរឿងរ៉ាវនៃការប្រព្រឹត្តទៅនៃអរិយបថទាំង4អស់ទៅណាយើងយល់អស់ទៅអត់វង្វេងទេអត់ច្រឡំថាអានឹងគឺជាសត្វបុគ្គលអីទេគឺឃើញត្រឹមតែជាធាតនឹងតលសរុបសេចក្តីនឹងបានកំណត់នៅអរិយបថណានីមួយតាមសំគួរបានណាបើយើងអត់យល់ថានឹងជាស្អីផងហើយយើងទៅចម្រើនស្ថាបឋានយើងថាទៅដើរចម្រើនធម៌ទៅអង្គុយចម្រើនធម៌ហ្មងបើអង្គុយអត់ដឹងថាស្អីអ្នកអង្គុយផងហ្នឹងហើយបើឈរអត់ដឹងថាស្អីអ្នកឈរផងហ្នឹងហ្នឹងហើយវានៅតែប្រកាន់ថាខ្លួនឯងអ្នកអង្គុយអ្នកឈរកន្លែងហ្នឹងវាអត់មានជាសតិអីទេព្រោះអត់បានឃើញការពិតហ្នឹងហើយហើយចំណុចហ្នឹងគឺប៉ុណ្្នឹងហើយព្រះរាមាភិបព្រះអង្គសំដែងហ្នឹងហើយភិក្ខុហ្នឹងពិចារណាឃើញនៅកាយក្នុងកាយខាងក្នុងយ៉ាងនេះជាប្រកដីគ្រប់អរិយបទទាំង4ពិចារណានៅកាយក្នុងកាយខាងក្រៅគ្រប់អរិយបទទាំង4ពិចារណានៅកាយក្នុងកាយជាខាងក្រៅបានន័យថាឃើញអ្នកដតីណាឃើញគេដើរគេឈរគេអង្គុយគេដេកហ្នឹងវាអត់មានអ្នកដតីអត់មានជាមនុស្សជាសត្វអីទេវាជារឿងរបស់ខ្ចាល់ទេដោយញាតិញោមកលែងមកខ្ញុំអីកំពុងតែអង្គុយអញ្ចឹងគឺបើយើងមិនបានមានសតិអីទេយើងក៏សង្កល់ថាមានសត្វបុគ្គលនឹងអង្គុយអញ្ចឹងទៅប៉ុន្តែដល់ទៅសតិកើតឡើងអត់មានសត្វបុគ្គលអ្នកអង្គុយទេគឺក្រន់តែជាធាតហ្នឹងហើយក្រន់តែខ្ចាល់ដែលមានចិត្តជាសមុដ្ឋានប៉ុណ្្នឹងទៅនឹងកំណត់កលែងហ្នឹងហ្នឹងហើយហើយញាតិញោមកំពុងតែអង្គុយឃើញផងគ្នាហ្នឹងអត់មានឃើញអ្នកណាអង្គុយទេអត់មានឃើញលោកយាយលោកតាណាអ្នកអង្គុយទេគឺឃើញត្រឹមតែខ្ចាល់ទេហ្នឹងហើយត្រឹមតែខ្ចាល់ឬក៏ត្រឹមតែជារូបធម៌នាមធម៌ប៉ុណ្្នឹងទៅអាហ្នឹងដែលកំណត់ដឹងនោះអាហ្នឹងនិយាយអំពីកាយខាងក្រៅដែលឃើញបានណាណាដែលយើងកំណត់សម្គាល់បានថាអ្នកណាកំពុងតែអង្គុយក្បែរយើងឬក៏កំពុងតែឈរកំពុងតែស្អីស្អីទាំងអស់ហ្នឹងគឺអត់មានសត្វបុគ្គលទូខ្លួននេះគឺមានត្រឹមតែធាតអ្នកប្រព្រឹត្តទៅកន្លែងហ្នឹងដែលកំចាត់បងនៅអបិជានិងទោមនស្សដើម្បីកុំឲ្យមានសេចក្តីប្រកែប្រកាន់នៅក្នុងរូបរាងកាយទាំងខ្លួនឯងទាំងអ្នកដតីនឹងថាជាសត្វថាជាបុគ្គលគឺកំចាត់បងនៅសត្វតោប្រឡាត់ធិគឺកំណត់តែគិតថាមានសត្វមានបុគ្គលមានតួខ្លួនអីហ្នឹងណាគឺកំចាត់បងទៅគឺសល់តែធម្មជាតិសល់តែអនត្តាធោអ្វីអ្វីទាំងអស់គឺមិនមានសត្វមិនមានបុគ្គលមិនមានមនុស្សទេវតាអីទេគឺគ្រាន់តែជាធាតប៉ុណ្្នឹងទៅនឹងដែល
ចិត្តហ្នឹងវាផុតអំពីសេចក្តីប្រកាន់ផុតអំពីការគិតថាមានសត្វមានបុគ្គលទៅណាហ្នឹងចិត្តហ្នឹងដែលអាចផុតអញ្ចឹងបានហ្នឹងមិនមែនជាតែផុតបានទេបន្តតែស្ដាប់ឲ្យយល់សិនហើយសតិហ្នឹងកើតឡើងហ្នឹងហើយពិចារណាឃើញនូវធម៌ដែលជាទីប្រជុំកើតឡើងក្នុងកាយជាប្រកដីគ្រប់ឥរិយាបថទាំង4ធម៌ដែលជាទីប្រជុំកើតឡើងក្នុងកាយជាប្រកដីគឺសមុទយៈធម្មេនុបស្សីវាកាយស្មឹងវិហរតិហ្នឹងគឺធម៌ដែលជាទីប្រជុំកើតឡើងនៃកាយហ្នឹងយើងដឹងហើយគឺធម៌អីដែលនាំឲ្យកើតកាយមានអវិជ្ជាមានតណ្ហាមានសង្ខារមានអីហ្នឹងមានវិញ្ញាណមាននាមរូបអីហ្នឹងហ្នឹងហើយគឺនាំឲ្យកើតកាយរូបកាយហ្នឹងណាអវិជ្ជាតណ្ហាឧបាទានកម្មនិយាយឲ្យខ្លីថាអវិជ្ជាតណ្ហាឧបាទានកម្មហើយនឹងអាហារអីទៀតចឹងទៅដែលនាំឲ្យមានរូបកាយហ្នឹងរូបកាយហ្នឹងមិនមែនចេះតែមានបានទេវាទាល់តែមានកម្លាំងសេចក្តីល្ងងអវិជ្ជាគឺសេចក្តីល្ងង4យ៉ាងហ្នឹងឯងហើយនឹងតណ្ហាសេចក្តីប្រាថ្នាឧបាទានការប្រកាន់ហើយកម្មហ្នឹងគឺមានកុសលកម្មអកុសលកម្មដែលនាំឲ្យមានរូបបច្ចុប្បន្ននេះណារូបក្នុងកំណត់មនុស្សហ្នឹងគឺដោយសារអីគឺដោយសារកុសលកម្មដែលញ៉ាំងឲ្យមានរូបជាមនុស្សហ្នឹងហើយបើមានអាពាធមានអីចឹងទៅរូបដែលជាអាពាធហ្នឹងក៏វាកើតឡើងមកគឺដោយសារអកុសលកម្មហ្នឹងចឹងទៅហើយមានអាហារហ្នឹងញ៉ាំងឲ្យរូបហ្នឹងកើតឡើងទៀតអាហារការបរិភោគរៀងរាល់ថ្ងៃហ្នឹងជំនួយឲ្យរូបហ្នឹងប្រព្រឹត្តទៅបានហ្នឹងខ្យល់ឯហ្នឹងវាអត់មានអីប្រកែកទេវាអត់មានអាហារទេមានខ្យល់មកពីណាញាតិញោមសាអត់បរិភោគអាហារមួយថ្ងៃពីរថ្ងៃទៅហើយសាក់រត់សាក់មើលសាក់ដើរលើមើលទៅវាថាដើររួចស្រួលសូមបីចិត្តនឹងចង់បញ្ជាជើងនឹងចង់បញ្ជាខ្យល់នឹងឲ្យដើរឲ្យអីយ៉ាងម៉េចក៏ដើរមិនរួចដែរព្រោះអត់មានអាហារជំនួយទៅណាអញ្ចឹងខ្យល់នឹងក៏វាមានសមុទ្ឋានខ្យល់នឹងទៅទៀតគឺអាហារនឹងទៀតមានអាហារជំនួយណាអាហារឆ្ងាញ់ល្អល្អមានវីតាមីនមានអីហ្នឹងអានឹងអាហារហ្នឹងវាជួយឲ្យមានកម្លាំងខ្លាំងណាអញ្ចឹងបានជាអ្នកធ្វើបណៃតទានណាអាហារបណ្ឌបាតបណិតហ្នឹងបានបនច្រើនពីព្រោះថាអាហារហ្នឹងគឺថាបរិភោគទៅប្រើប្រាស់ទៅហ្នឹងគឺថាមានសុខភាពល្អមានកម្លាំងពលាំងអីចឹងទៅហ្នឹងហើយបើថាអាហារហ្នឹងមិនសូវប្រណិតមិនសូវអីទេឆ្អែតដូចគ្នាប៉ុន្តែពិសារហើយទទួលទានហើយមិនសូវមានកម្លាំងឯងធ្វើទុកអីវិញទៀតអាហ្នឹងអ្នកធ្វើមិនបានបន់ច្រើនទៅហើយបើថាចេតនាអ្នកហ្នឹងបានធ្វើរបស់ល្អហើយដោយទឹកចិត្តជ្រះថ្លាអញ្ចឹងទៅទៀតទៅហ្នឹងបានសម្រេចបុណ្យកុសលហ្នឹងមកអំពីមួយគឺដោយចេតនាមួយទៀតហ្នឹងគឺថាកម្លាំងនៃការលះបង់នៅរបស់ដែលប៉និតហ្នឹងគណៈរបស់ប៉និតហ្នឹងគឺធ្វើឲ្យអ្នកទទួលហ្នឹងបានក្តីសុខហ្នឹងហើយអញ្ចឹងអាហារដែលល្អហ្នឹងវាជំនួយឲ្យខ្យល់ហ្នឹងមានកម្លាំងហ្នឹងអាហារណាអន់បរិភោគហើយហ្នឹងមិនសូវមានកម្លាំងអីទេព្រោះថាបរិភោគទៅនឹងដូចជាសោះក្នុងខ្លួនណាមិនសូវមានកម្លាំងពលាំងអីទេ
នឹងឯងអញ្ចឹងបានអាហារហ្នឹងក៏កើតណែខ្យល់ហ្នឹងក៏កើតពីអាហារដែរយើងត្រូវជ្រាបត្រូវដឹងអញ្ចឹងមិនចេះតែកើតឡើងបានគ្រប់តែគ្នាទេបើអត់មានអាហារធ្វើមិនមានខ្យល់កម្រើកបានអញ្ចឹងបានន័យថាក្រនតការដើរមួយហ្នឹងវាមានសមុដ្ឋានច្រើនណាស់កើតពីរូបកាយដែលមានអវិជ្ជាមានតណ្ហាមានឧបាទានមានកម្មមានអាហារហ្នឹងសរុបទាំងអស់អញ្ចឹងឯងបានជាព្រះពុទ្ធដីកាព្រះអង្គសំដែងភិក្ខុហ្នឹងឃើញរូបកាយហ្នឹងកើតពីអវិជ្ជាតណ្ហាឧបាទានកម្មហើយថាសមុទយៈវិយៈធម្មានុបស្សីវាកាយស្មឹងវិហតតិហ្នឹងឯងឃើញនៅធម៌ដែលជាទីប្រជុំឲ្យកើតឡើងនៅកាយហ្នឹងគឺឃើញអវិជ្ជាឃើញតណ្ហាហ្នឹងអត់មានឃើញអ្នកណាដែលបង្កើតទេអត់មានឃើញអ្នកណាអ្នកធ្វើឲ្យកើតឡើងអីទេគឺថាមានអវិជ្ជាគឺសេចក្តីល្ងង់តានាំឲ្យកើតឡើងហ្នឹងរូបកាយហ្នឹងឲ្យមានតណ្ហាសេចក្តីប្រាថ្នាត្រូវការចុះចម្ពាក់តាដែលធ្វើឲ្យរូបកាយហ្នឹងកើតឡើងហើយមានឧបាទានគឺសេចក្តីប្រកាន់តាដែលធ្វើឲ្យរូបកាយហ្នឹងកើតឡើងហើយមានកម្មតាដែលនាំឲ្យរូបកាយហ្នឹងកើតឡើងអត់មានព្រះអតិទេពអិនប្រព្រំណាជប់ឲ្យមានរូបកាយហ្នឹងទេរូបកាយហ្នឹងមានហេតុរបស់រូបកាយនឹងគ្រប់គ្រាន់ហើយដែលនាំឲ្យកើតនឹងហ្នឹងហើយឥឡូវទាញយកតែអាហារនឹងដូចតែបានសំដាយមកអញ្ចឹងអាហារដែលនាំឲ្យមានខ្យល់ឲ្យមានខ្យល់មានកម្លាំងនឹងមើលអាហារកាលពីនៅក្នុងចានបាយនៅក្នុងថាសក្នុងឆ្នាំងអីណាមើមឈើផ្លែឈើចំណីចំណុកត្រីសាច់អីផ្សេងផ្សេងនឹងវានៅខាងក្រៅវាមិនទាន់សម្រាប់ជាកម្លាំងអីកើតទេវានៅខាងក្រៅឡើយណាតែយើងលេបចូលទៅក្នុងពោះទៅហ្នឹងហើយហើយក៏អាហារនឹងចម្រាញ់ទៅជាញើសឈាមទៅជាសាច់ទៅជាឆ្អឹងទៅជាសរសៃទៅជាស្អីស្អីផ្សេងផ្សេងក្នុងរូបរាងកាយហ្នឹងហើយជួយឲ្យខ្យល់នឹងមានកម្លាំងចឹងទៅហើយស្រាប់តែយើងក៏មកប្រកាន់ថាជើងយើងខ្លាំងដៃយើងខ្លាំងណាខ្លួនយើងខ្លាំងតែតាមពិតអារបស់ទាំងអស់ហ្នឹងវាកើតពីហេតុរបស់វាហើយស្រេចរបស់ទាំងអស់ហ្នឹងគឺកើតពីអីគឺកើតពីអាហារដុំបាយអីក្នុងឆ្នាំងក្នុងចាននៃនោះសោះអង្កាលពីនៅក្នុងឆ្នាំងក្នុងចានក្នុងអីហ្នឹងមិនក៏មិនថាជាខ្លួនយើងទៅមិនថាបាយមួយចានហ្នឹងខ្លួនយើងទៅហើយមិនថាម្ហូបមួយចានហ្នឹងខ្លួនយើងទៅអង្កាលពីវានៅក្នុងចានឡើយទៅណាមិនក៏មិនថាជាខ្លួនយើងទៅហើយសັບទៅចូលដល់ក្នុងពោះហើយវាផ្សាយទៅជួយឲ្យមានកម្លាំងអីចឹងទៅក៏ថាកម្លាំងរបស់អញអីណែកម្លាំងរបស់អញហើយរបស់ទាំងអស់ហ្នឹងវាកើតពីអាហារនឹងសោះហ្នឹងណាអាមិនក៏បើប្រកាន់ចឹងហើយប្រកាន់តាំងពីណាពីណៃមកតាំងពីវានៅក្នុងឆ្នាំងក្នុងចានក្នុងអីពីណាពីណៃមកប៉ុន្តែដល់វាចូលក្នុងពោះចម្រាញ់ទៅជាសារធាតុសារជាតិនឹងជាឲ្យជាផ្សេងផ្សេងញ៉ាំងឲ្យអាការៈរូបទាំងឡាយទាំងពួងនោះប្រព្រឹត្តទៅក៏សម្គាល់ថារូបអញនឹងបដោយអញខ្លាំងអញពូកែនឹងអញ្ចឹងណាហើយបើសិនជាអត់មានអាហារទាំងអស់នឹងទេមានស្អីខ្លាំងមានអីពូកែគុំដោយសារតែអាហារហ្នឹងតើគុំអីហ្នឹងគ្មាន
្មានខ្លាំងគ្មានរូបកាយអីទេរូបរាងកាយហ្នឹងនោះហើយបើអត់មានអាហារហ្នឹងទេអត់មានរូបរាងកាយហ្នឹងទេមានយើងឯណាមកយើងបញ្ញត្តិថាខ្លួនយើងនឹងដោយសារតែមានរូបកាយហ្នឹងដែលកើតពីកម្មពីអាហារហ្នឹងបញ្ញត្តិថាខ្លួនយើងសន្មតថាយើងទៅហើយសន្មតទៅលើបរមត្ថធម៌សោះហើយស្រាប់តែយើងនឹងប្រកាន់យកមែនតែនហ្មងណាគ្រប់គ្នាទាំងយើងទាំងគេប្រកាន់យកមែនតែនហ្មងអញ្ចឹងកាលៃហ្នឹងដែលថាមិនអាចទៅកាន់ព្រះនិព្វានបានណាអ្នកទៅកាន់ព្រះនិព្វានហ្នឹងវាតលតែលះបងអាកាលៃប្រកាន់ខុសយល់ខុសនឹងបានបានទៅកាន់ព្រះនិព្វានរួចផុតចាកទុកបានហើយបើនៅមានសេចក្តីប្រកាន់អញ្ចឹងហើយទៅព្រះនិព្វានមិនកើតព្រោះព្រះនិព្វានហ្នឹងប្រសច្ចៈកិលេសប្រសច្ចៈតណ្ហាអញ្ចឹងហើយដល់អញ្ចឹងមានសេចក្តីប្រកាន់ច្រើនអញ្ចឹងទៅលះបង់ទៅឲ្យរួចផុតចាកទុកវាមិនបានទេហ្នឹងហើយអញ្ចឹងពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ពិចារណាសច្ចធម៌ហ្នឹងទៅថាការដែលអាចដើម្បីនឹងរួចផុតចាកទុកបាននេះវាមិនមែនជារឿងរួចផុតចាកទុកទាំងដែលមានសេចក្តីប្រកែប្រកាន់នៅស្អេកស្កាស់ហើយរួចផុតចាកទុកបានទេណាគឺតលតែស្គាល់តាំងពីអញ្ចឹងទៅអញ្ចឹងហើយបានជាយើងថាត្រូវការសិក្សាធម៌ហ្នឹងមិនយល់បានត្រូវការសិក្សាធម៌ហ្នឹងឲ្យស្ដាប់អីក៏ស្ដាប់និយាយអីដែលដែលអញ្ចឹងណោះថាគោលបំណងគឺដើម្បីឲ្យយល់កន្លែងចំណុចហ្នឹងបើអត់យល់គឺថាมันអាចនឹងរួចផុតចាកទុកมันអាចជាឧបនិស្ស័យនៃការរួចផុតចាកទុកបានទេអ្នកដែលរួចផុតចាកទុកដល់នៅព្រះនិព្វានមានព្រះអរិយបុគ្គលមានព្រះសោតាបណ្ណបុគ្គលជាដើមហ្នឹងណាគឺមានការយល់តាំងពីកន្លែងហ្នឹងយល់ច្បាស់ត្មងទាំងឃើញច្បាស់ដោយបញ្ញាដ៏ប្រពៃហ្នឹងគឺឃើញច្បាស់ហ្នឹងហើយមិនមែនឃើញលុំលុំទេណាគឺឃើញច្បាស់ត្មងឃើញច្បាស់នៅក្នុងសេចក្តីហ្នឹងថាអត់មានខ្លួនយើងអ្នកដេកដាឈរអង្គុយទីគឺការប្រព្រឹត្តទៅនៃខ្យល់អត់មានខ្លួនយើងអីសូម្បីតិចតួចគឺគ្រាន់តែជាការប្រព្រឹត្តទៅនៃខ្យល់តែប៉ុណ្ណោះហ្នឹងហ្នឹងហើយអត់មានខ្លួនអត់មានសត្វបកុលអីទេហ្នឹងតលតែបញ្ញាហ្នឹងបរិសុទ្ធឃើញចំណុចហ្នឹងបានសត្តានังវិសុទ្ធិយាគឺសេចក្តីបរិសុទ្ធនៃសត្វទាំងឡាយអ្នកណាបានឃើញអញ្ចឹងអ្នកហ្នឹងបរិសុទ្ធណាសូម្បីខ្លួនប្រានមុខមាត់អីមិនស្អាតមិនល្អប៉ុន្តែចិត្តហ្នឹងគឺបរិសុទ្ធណាហើយព្រះអង្គសំដែងឲ្យតើសត្វលោកបរិសុទ្ធព្រោះចិត្តបរិសុទ្ធហ្នឹងឯងសត្វលោកសៅម៉ងព្រោះចិត្តសៅម៉ងហ្នឹងមិនមែនព្រោះរੂព្រោះមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិអីទេគឺព្រោះចិត្តហ្នឹងទេហើយចិត្តដែលបរិសុទ្ធដែលឈ្មោះថាបរិសុទ្ធនេះវាតលតែបរិសុទ្ធដល់កម្រិតហ្នឹងហ្នឹងបានឈ្មោះថាបរិសុទ្ធល្អហើយហ្នឹងណែបរិសុទ្ធនៅក្នុងស្ថាបឋានគឺបរិសុទ្ធកន្លែងហ្នឹងណាហ្នឹងហើយសិលបរិសុទ្ធមានលក្ខណៈផ្សេងនៅត្រង់ឲ្យថាមិនបានប្រព្រឹត្តខុសកន្លងល្មើសបាត់បញ្ញត្តិឬក៏ល្មើសសិក្ខាបទអីចឹងទៅសិលបរិសុទ្ធប៉ុន្តែដល់ទៅចិត្តបរិសុទ្ធនៅក្នុងស្ថាបឋានគឺចិត្តដែលប្រាសច្ចៈនៅសកាយតថេចិត្តដែលបានឃើញនៅរូបកាយនឹងកើតពីហេតុវិច័យហ្នឹងអត់មានឃើញសត្វបុគ្គលនៅក្នុងនឹងទេគឺឃើញក្រាន់តែជារូបហ្នឹងឯងក្រាន់តែជានាមប៉ុណ្ណឹងទៅអត់មានឃើញជាអ្នកណាអ្នកណីទាំងអស់អត់មានបុគ្គលណាគួរស្អប់គួរស្រឡាញ់គួរជាប់ជំពាក់គួរចងគំនុំអីទាំងអស់គឺឃើញត្រឹមតែជាការប្រព្រឹត្តទៅនៃខ្យល់ប៉ុណ្ណឹងសូម្បីសត្រូវអង្គុយពីមុខយើងឬក៏មិត្តអង្គុយពីមុខពីក្រោយយើងប៉ុន្តែអ្នកអង្គុយចិត្តហ្នឹងវាអត់មានអ្នកណាអ្នកអង្គុយចិត្តទេគ្រាន់តែ
ជាធាតុប៉ុណ្្នឹងទៅណាវាអត់មានសត្រូវយើងមិត្តយើងឬក៏ថាអត់មានអ្នកណាទេហ្នឹងសម្រាប់សតិថ្នាក់វិបស្សនាហ្នឹងដែលឃើញច្បាស់នៅរូបរាងកាយហ្នឹងសម្បីអ្នកនៅជុំវិញខ្លួនយើងជាអ្នកមានអ្នកក្រអ្នកណាអ្នកណីប៉ុន្តែការពិតគឺគ្រាន់តែជារូបប៉ុណ្្នឹងទៅគ្រាន់តែជាកាយប៉ុណ្្នឹងទៅព្រះអង្គសំដែងអដ្ឋិកាយោទវាបណស្សសតិបច្ចុប្បតិតាហោតិកាយនឹងមានមែនមែនអត់ទេកាយមានប៉ុន្តែសត្វបកុលអត់មានទេមានត្រឹមតែជាកាយនឹងអដ្ឋិកាយោទវានឹងអដ្ឋិបើតែមានកាយនឹងមានព្រះអង្គមិនមែនសំដែងថាអត់មានទេកាយនឹងមានវាគ្រាន់តែមានត្រឹមតែកាយនឹងវាអត់មានមានសត្វហ្នឹងហើយហ្នឹងហើយការឈរនឹងមានដើរនឹងមានដេកនឹងមានអង្គុយនឹងមានប៉ុន្តែដេកដើរឈរអង្គុយនឹងមិនមែនសត្វទេមែនបុគ្គលទេគឺគ្រាន់តែជាការពិតទៅរបស់ខ្យល់ប៉ុណ្ណឹងដែលមានចិត្តជាសមុដ្ឋានដេកដើរឈរអង្គុយនឹងមានប៉ុន្តែមិនមែនសត្វអ្នកដើរទេមិនមែនសត្វដេកសត្វឈរទេអាហ្នឹងយើងសិក្សាបរមត្ថធម៌ណាបើយើងសិក្សាធម្មតាហ្នឹងមានហើយយើងយល់ដឹងពីណាពីណីមកនឹងហើយគឺដឹងថាមានសត្វមានបកុលមកយូរហើយតែនេះយើងរៀនតែប្រធានយើងត្រូវស្ដាប់ពីកន្លែងហ្នឹងហើយហ្នឹងហើយហើយដល់អញ្ចឹងមានពាក្យវិជាជំទាស់ថាម៉េចក៏អត់ថាអត់មានសត្វអត់មានបកុលអញ្ចឹងហើយចូលអ្នកណាអ្នកនិយាយអ្នកណាអ្នកអង្គុយហ្នឹងថាហ្នឹងហើយអ្នកអង្គុយអ្នកដេកអ្នកដើរអ្នកឈរអីទាំងអស់ហ្នឹងគឺចិត្តណាដែលញ៉ាំងខ្យល់ឲ្យកម្រើកប៉ុណ្្នឹងទៅទេអត់មានសត្វបកុលទេហ្នឹងហើយហើយធម៌នេះមិនមែនស្ដាប់ទៅដើម្បីឲ្យយើងនឹងអស់សង្ឃឹមឬក៏ដូចជាទៅជំទាស់ជាមួយព្រះសម្មាសម្ពុទ្ធថាហេតុអ្វីបានព្រះអង្គសម្ដែងថាមិនមែនជារបស់ខ្លួនអញ្ចឹងអីអញ្ចឹងយើងមិនសុខចិត្តទេស្ដាប់ទៅវាដូចជារសេះរសោះអស់កម្លាំងណាស់វាអត់មានស្អីមកជារបស់ខ្លួនអញ្ចឹងអ្មេចនឹងសប្បាយចិត្តបើអត់មានអីជារបស់ខ្លួនអញ្ចឹងនោះអានឹងរឿងសត្វលោកដែលប្រាថ្នាជាប់ចម្ពាក់នៅក្នុងវត្តដាក់នេះវាជាតែអោបកសោបប្រាថ្នាត្រូវការហើយសម្គាល់ថាខ្លួនឯងបាននេះបាននោះរហូតទាំងតែខ្លួនឯងបានហើយទៅលើត្រឡប់ទៅជាអត់វិញសោះហ្នឹងណាក៏ធ្វើដូចជាខ្លួនឯងក្រន់បានណាស់ហើយចង់បានណាស់សិតតែកុហកទាំងអស់សិតតែរឿងអត់ពិតទាំងអស់តែថាយើងបានអ្វីអ្វីពីក្នុងលោកហ្នឹងវាមានតែពិតស្អីបន្តិចទៅក៏ចេញចាកចេញចោលលះបងណាព្រាត់ប្រាសនរិះទៅអស់ហើយអត់មានសេះសល់អ្វីតិចតួចទេហ្នឹងហើយហើយយើងចេះតែចង់បានគេបញ្ជូថាយើងមានយើងបានអញ្ចឹងយើងក៏ដូចជាអណាស់តាមពិតយើងអត់ត្រូវបានស្អីផងហ្នឹងយើងអត់មានស្អីផងហ្នឹងហ្នឹងហើយគ្រាន់តែថាចិត្តហ្នឹងវាធ្លាប់ត្រង់ឲ្យថាមានខ្លួនយើងអ្នកបានខ្លួនយើងអ្នកមានអញ្ចឹងណាអញ្ចឹងវាធ្លាប់អស់វាតលថានិយាយទៅថាមានខ្លួនយើងបានស្អីបានយើងសុខចិត្តបានយើងសប្បាយចិត្តហើយដល់ថាអត់មានខ្លួនយើងអញ្ចឹងវាដូចជាអត់សប្បាយចិត្តព្រោះទឹកថេវាធ្លាប់តែប្រកាន់ថាមានខ្លួនឯងអញ្ចឹងទៅលោភៈតណ្ហាហ្នឹងវាគិតថាមានខ្លួនឯងអ្នកបាននេះបាននោះអីសពគ្រប់អញ្ចឹងទៅម្ល៉េះហើយក៏ចេះតែពេញចិត្តជាមួយរឿងថាបានហ្នឹងទាំងដែលអត់សោះហ្នឹងណាទាំងដែលអត់សោះហ្នឹងក៏សម្គាល់ថាខ្លួនឯងបានហ្នឹងក៏គិតថាអញហ្នឹងដូចក្រន់បើតាមពិតអត់ដដែលសោះហ្នឹងអញ្ចឹងយើងពេញចិត្តពាក្យពិតឬក៏ពាក្យមិនពិតព្រះសម្មាសម្ពុទ្ធគឺព្រះអង្គសំដែងការពិតហ្នឹងហើយការពិតរឿងពិតខ្លះវាមិនសូវប្រុសទេប៉ុន្តែគ
ឺថាអ្នកស្ដាប់ហើយមានប្រយោជន៍ព្រោះពាក្យប៉ិតនឹងសម្រាប់ឲ្យអ្នកនោះរៀនទទួលយកការប៉ិតហើយពាក្យមិនប៉ិតខ្លះវាអាចពិរោះដែរប៉ុន្តែវាមានគ្រោះថ្នាក់ក្នុងពេលក្រោយយល់ទេចឹងញាតិញោមហ្នឹងហើយគឺថាពាក្យមិនប៉ិតខ្លះស្ដាប់ទៅវាពិរោះណាស់វាពិរោះណាស់ពាក្យមិនប៉ិតមួយចំនួនណាណាដូចជាថារឿងមិនប៉ិតថាយើងមានស្អីយើងមានស្អីមានទាំងខ្លួនយើងមានទាំងកូនយើងចៅយើងទ្រព្យសម្បត្តិយើងអីទាំងអស់ហើយធាតុប៉ិតគឺអនត្តាធម៌សោះហើយរឿងទាំងអស់ហ្នឹងស្ដាប់មើលទៅដូចសប្បាយណាស់ប៉ុន្តែមានបានសប្បាយអីប្រមាណបន្តិចទៅអ្នកណាដែលអាចនៅជាមួយទ្រព្យនឹងបានអ្នកណាដែលអាចនៅជាមួយរូបរាងកាយនឹងបានជារៀងរហូតនោះសិទ្ធិមន្ត្រីខបដីកងសីសេនាបដីព្រះជាគ្រប់ចំនួនសុទ្ធតែលះលោកនេះទៅទាំងអស់អត់មានអ្នកណាត្រូវបានស្អីទេហើយអ្នកចំនួនក្រោយក៏នៅតែពលនៅតែស្វឹងអត់ឃើញអ្នកមុននឹងគេលះអស់ហើយអត់មានឃើញអ្នកមុននឹងសល់ស្អីទាំងជាដូនជាទួតជាលួតជាលានឹងអត់ទាំងបានកើតតនផងហើយមកដល់សម័យឯងនេះក៏វាមិនខុសអំពីសម័យមុនហើយធ្វើដោយខ្លួនឯងតាំងនៅណាស់បន្តិចទៀតទៅយើងទៅជាបពការីជនរបស់គេវាទៅជាបពវបរោះវាទៅជាបេតជនណាវាទៅជាបពជនអីជនចំនួនមុនមុនណាឥឡូវនេះយើងវាបច្ចុប្បន្នអញ្ចឹងយើងមិនដឹងថានិយាយមិនទេប៉ុន្តែថាដល់ទៅអស់ពីយើងទៅកូនចៅចំនួនក្រោយក្រោយតទៅទៀតទៅហ្នឹងវាអត់មានបានឃើញមុខយើងឯណាយើងមិនដឹងនិយាយទៅណាបាត់ទៅណាពេលហ្នឹងអញ្ចឹងយើងឥឡូវនេះកំពុងតែមៀតហ្នឹងហើយតិចទៀតហ្នឹងអស់ខ្លួនយើងនៅក្នុងលោកនេះទៅណាថាស្លាប់អីបាត់អញ្ចឹងទៅយើងហ្នឹងវាមិនខុសពីជាដូនយើងជាតាយើងជាទួតជាលូតជាលាយើងពីមុនមកដែលឮតែឈ្មោះឬក៏ថាញាតិមិត្តយើងមិនដែលទាំងឮឈ្មោះផងញាតិញោមខ្លះចាំតែឈ្មោះត្រឹមជីដូនអីហ្នឹងហើយជីទួតជីលូតជីលៀនយើងមិនដឹងជាគាត់ឈ្មោះអីផងទេហ្នឹងហើយញាតិញោមដែលទៅស្គាល់7តំណអីបានទេញាតិញោមស្គាល់ឪពុកម្ដាយខ្លួនឯងស្គាល់ណាចុះយាយតាស្គាល់ទេស្គាល់ហើយចុះឪពុករបស់យាយតាទៀតស្គាល់ទេហ្នឹងហើយហើយឪពុករបស់គាត់តគ្នាទៅស្គាល់ទៀតទេលែងដឹងបាត់ទៅហើយហ្នឹងហើយហើយសួរថាជនចំនួនមុនហ្នឹងមានដែរឬក៏អត់មានមិនមែនអត់ទេគាត់មានទៅបើគាត់មិនមានម្លេះធ្វើម៉េចមានមកដល់យើងមកដល់ជីតាយើងឪពុកយើងអីយើងអញ្ចឹងរហូតដល់មកដល់យើងនេះអញ្ចឹងពីមុនមកក៏មានដែរមិនមែនអត់ទេប៉ុន្តែវាបាត់អស់ទៅចេញចាអស់ទៅចេញចោលអស់ទៅពីលើលោកនេះហ្នឹងហើយហើយពីសម័យមុនមនុស្សសម័យមុនអញ្ចឹងគឺចេះតែសម្គាល់ថាខ្លួនឯងមាននេះមាននោះទីបំផុតស្រែចំការស្អីស្អីទាំងអស់ហ្នឹងអត់បានយកទៅអីវាប៉ិនបាត់ដៃទេហ្នឹងហើយហើយយើងជាបច្ឆាជនចំនួនក្រោយឥឡូវនេះណាក៏ដូចគ្នាអញ្ចឹងដែរនឹងត្រូវចាក់ចេញដោយអ្នកចំនួនមុនគេទៅអត់បានយកស្អីទៅយ៉ាងម៉េចឥឡូវយើងឥឡូវនេះក៏អញ្ចឹងដែរត្រូវទៅដោយមិនបានយកស្អីទៅដូចគ្នាអញ្ចឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងការពិតសម្ដែងការពិតហ្នឹងហើយព្រះអង្គអត់បានសម្ដែងកុហកបោកប្រាស់អីទេគឺព្រះអង្គសម្ដែងការពិតឲ្យយើងដឹងយើងយល់ធម្មតាពាក្យពិតខ្លះ
ហ្នឹងគឺនិយាយទៅលើរឿងដែលថាយើងអត់មានស្អីអញ្ចឹងយើងដូចជាអសេះអសោះបន្តិចមែនប៉ុន្តែដល់យើងចេះទទួលយកការប៉ិតនឹងវិញចាប់ផ្ដើមមានគុណភាពហ្មងគេចាប់ផ្ដើមមានចិត្តនឹងល្អស្គាល់ការប៉ិតទទួលយកការប៉ិតទទួលយកសច្ចធម៌ហ្នឹងចិត្តនឹងដូចជានឹងថឹងទៅវិញទេហ្នឹងហើយនឹងថឹងទៅវិញទេដំបូងឡើយមិនដែលស្ដាប់រឿងធម៌ថាមិនមែនជារបស់ខ្លួនហ្នឹងវាដូចជាថាស្អីស្អីទាំងអស់ម្លែងជារបស់ខ្លួនឯងអញ្ចឹងដូចជាអស់សង្ឃឹមហ្មងណាអស់សង្ឃឹមទៅហ្នឹងហើយហើយការពិតគឺអញ្ចឹងមែនហើយដល់ទៅយល់ការពិតមុនដំបូងរឿងអស់សង្ឃឹមយូរទៅថាអូល្អតើហ្នឹងហើយល្អនៅត្រង់ដែលថាអត់មានអ្វីត្រូវប្រកាន់ហ្នឹងហើយអត់មានអ្វីត្រូវប្រកាន់មកជារបស់ខ្លួនទេបើសិនជាលះបង់នៅគំនិតដែលគិតថាជារបស់ខ្លួននឹងបានដោយដែលថារបស់នោះមិនមែនជារបស់ខ្លួនយ៉ាងណាឲ្យឃើញយ៉ាងនោះសុខសំបានណាស់មែនមែនញាតិញោមបើរបស់ទាំងឡាយទាំងពួងក្នុងលោកមិនមែនជារបស់ខ្លួនយ៉ាងណាឲ្យឃើញយ៉ាងនឹងសុខហើយសុខញាតិញោមសុខណាស់ណាស្ងប់ណាស់ព្រះអរហន្តលោកស្ងប់ណាស់លោកសុខស្រួលណាស់ណាបើរបស់ក្នុងលោកមិនមែនជារបស់យើងយ៉ាងណាឲ្យឃើញយ៉ាងនោះអានឹងគឺសុខហ្នឹងតែសពថ្ងៃហ្នឹងមិនមែនអញ្ចឹងឯណារបស់ក្នុងលោកមិនមែនជារបស់យើងប៉ុន្តែយើងប្រកាន់ថាជារបស់យើងសុខហើយមិនសុខអត់សុខទេគឺຕົកណាស់ព្រោះមិនមែនជារបស់យើងផងអត់ស្អាតស្រាប់បង្កប់បញ្ជាយើងបានទេព្រោះមិនមែនជារបស់យើងដល់តែអត់ស្ដាប់អត់បង្កប់អត់អីបានទាំងអស់អញ្ចឹងចិត្តនឹងចាប់ផ្ដើមសោកកាណាហើយសោកទាំងដែលគិតថាជារបស់ខ្លួននឹងទៅទៀតនឹងឯងហើយក៏វាវិនិច្ឆ័យប្រែប្រួលទៅអីទៅគ្រប់តែជាតិគ្រប់តែកំណើតនឹងអង្គលថាជារបស់ខ្លួនរបស់ខ្លួននឹងឃើញថាវាលំបាកក្នុងសង្សារវដ្តអស់កាលជាយួងវែងតាំងពីណាពីណៃមករកទីបំផុតខាងដើមមិនមានរហូតមកដល់ពេលនេះយើងຕົកព្រោះតែទិដ្ឋិនឹងឯងយើងຕົកលំបាកព្រោះទិដ្ឋិហ្នឹងណាទិដ្ឋិកំហូចដែលនាំឲ្យយើងកង្វល់នាំឲ្យយើងរវល់នាំឲ្យយើងខ្វល់ខ្វាយនាំឲ្យយើងមិនឆ្អែតមិនគ្រប់គ្រាន់នាំឲ្យយើងញាប់ញ័រអាហ្នឹងគឺទិដ្ឋិហ្នឹងអញ្ចឹងរបស់ក្នុងលោកយើងមិនអាចបង្កប់បញ្ជាយើងមិនអាចបដិវត្តថាឲ្យមកជារបស់យើងបានទេប៉ុន្តែយើងអាចព្រមបានថារបស់នឹងពិតជាមិនមែនជារបស់យើងពិតប្រកបមែនសេចក្តីសុខវាមិនចាំបាច់តលតែរបស់ក្នុងលោកបានមកជារបស់យើងឯងសេចក្តីសុខហ្នឹងមិនមែនចាំបាច់តលតែរបស់ក្នុងលោកហ្នឹងបានមកជារបស់យើងមិនយើងបានសុខឯងមែនទេតែសេចក្តីសុខនៅត្រង់ដែលទទួលស្គាល់ថារបស់ក្នុងលោកហ្នឹងគឺជាអនត្តាមិនមែនជារបស់ខ្លួនទទួលស្គាល់កន្លែងហ្នឹងសេចក្តីសុខកើតឡើងនឹងបណ្ដោយអញ្ចឹងមិនអាចកែធម្មជាតិបានទេតែយើងអាចព្រមតាមធម្មជាតិយើងមិនអាចកែធម្មជាតិការកើតការចាស់ការឈឺការស្លាប់នឹងបានប៉ុន្តែយើងព្រមយើងស្គាល់ការកើតចាស់ឈឺស្លាប់ព្រមស្គាល់ទទួលនៅរឿងរ៉ាវទាំងអស់ក្នុងលោកហ្នឹងយើងមិនអាចកែរបស់ក្នុងលោកដែលមិនទៀងឲ្យទៀងបានទេមិនអាចកែរបស់ក្នុងលោក
ដែលជាទុកឲ្យមកជាសុខទាំងអស់បានទេយើងមិនអាចកែរបស់ក្នុងលោកដែលជាអនត្តាឲ្យមកជាអត្តាបានទេប៉ុន្តែអាចសិក្សាពធัวកែចិត្តនឹងដើម្បីចម្រើនបញ្ញាតម្រូវឲ្យទទួលយកការពិតនឹងវិញហ្នឹងហើយតម្រូវហ្នឹងហើយយើងមិនមែនញាតិញោមពុទ្ធបរិស័ទនឹងទៅកាត់សម្លៀកបំពាក់សម្ពុតខោអាវអីអីហ្នឹងមិនមែនទៅកាត់ដៃកាត់ជើងតម្រូវកណាត់នោះទេឲ្យកណាត់មកតាមខ្លួនយើងហ្នឹងហ្នឹងឯងអញ្ចឹងគឺថារបស់ក្នុងលោកទាំងអស់ហ្នឹងគឺថាយើងមិនអាចកែរបស់ហ្នឹងបានទេកែមិនបានដាច់ខាតប៉ុន្តែយើងអាចស្គាល់បានយើងអាចទទួលវាបានទទួលដោយបញ្ញាហ្នឹងទទួលដោយបញ្ញាហ្នឹងកាលណាបើបញ្ញាកើតឡើងហើយទទួលយកទាំងអស់របស់ក្នុងលោកទទួលយកមកប៉ុន្តែស្គាល់ទទួលស្គាល់ហ្នឹងមិនមែនទទួលយកមកຕົកដាក់យកមកប្រកាន់អីទេទទួលស្គាល់ហ្នឹងយើងទទួលស្គាល់ពាក្យថាទទួលស្គាល់ហ្នឹងតែញាតិញោមដឹងហើយពាក្យទទួលស្គាល់ហ្នឹងណាមិនមែនទទួលស្គាល់ដោយយើងថាខ្ញុំទទួលស្គាល់ភរិយាស្វាមីកូនប្រុសស្រីអីទទួលស្គាល់អីចឹងណាអាហ្នឹងយើងស្គាល់ថាហ្នឹងកូនយើងចៅយើងញាតិយើងទ្រព្យសម្បត្តិយើងអីចឹងតែផ្សេងពីហ្នឹងយើងមិនទទួលស្គាល់ទេអីចឹងទៅប៉ុន្តែរឿងទទួលស្គាល់ក្នុងរូបធម៌នេមធម៌នេះគឺទទួលស្គាល់ប៉ុន្តែមិនមែនទទួលយកមកប្រកាន់មិនមែនទទួលយកមកប្រកាន់ទេគឺទទួលស្គាល់គឺស្គាល់ដោយបញ្ញាណាស្គាល់ដោយបញ្ញាថ្នាក់ស្ថាបត្យាហ្នឹងគឺស្គាល់ការពិតហ្នឹងអញ្ចឹងអត់ទាស់ជាមួយនឹងរបស់ក្នុងលោកជាអនត្តាលែងទាស់ហើយដំបូងឡើយនៅទាស់ចិត្តនៅទាស់នៅទើសចិត្តថាហេតុអីបានរបស់ហ្នឹងមិនមែនជារបស់យើងយើងមិនសុខចិត្តទេយើងមិនសុខចិត្តទេអីមិនសុខចិត្តអ្ហ្មេចมันสกจัดยังไม่ก็របស់នឹងវាអញ្ចឹងដែរណាมันสกจัดยังไม่ก็ได้ก็របស់នឹងវាអញ្ចឹងដែរអ្នកឯងมันสกจัดยังไม่ก็ได้ដូចថាมันสกจัดឲ្យព្រះអាទិត្យនឹងលិចទេมันสกจัดទេมันสกจัดក៏ហើយទៅព្រះអាទិត្យនឹងត្រូវតែរះឲ្យលិចធម្មតាតែมันสกจัดឲ្យប្រចាននឹងម្ដងពេញវងម្ដងមកចំហៀងមកចំណិតម្ដងអីអញ្ចឹងទេมันสกจัดទេមិនសុខចិត្តក៏ហើយទៅតែរឿងរបស់ប្រច័នគឺត្រូវតែពេញខ្លះកន្លះខ្លះមួយចំណិតមួយចំហៀងអីខ្លះអញ្ចឹងទៅអ្នកណាមិនសុខចិត្តក៏ហើយទៅតែដួងប្រច័នគឺថាมันអាចតាមចិត្តរបស់មនុស្សសត្វអីបានទេហ្នឹងហើយគឺมันអាចតម្រូវតាមដំណាបានទេហ្នឹងហើយយើងមិនសុខចិត្តថាអ្មេចក៏ម្ដងមានខែប្រាំងម្ដងមានខែវស្សាម្ដងខែក្ដៅអីអីអញ្ចឹងយើងមិនសុខចិត្តទេមិនសុខចិត្តអ្មេចបើវាមកអញ្ចឹងធម្មជាតិមកអញ្ចឹងមិនសុខចិត្តអ្មេចទទួលយកទៅហ្នឹងហើយយើងមិនសុខចិត្តយ៉ាងម៉េចក៏ជារឿងរបស់យើងហើយប៉ុន្តែធម្មជាតិនៅតែជាធម្មជាតិដដែលនេះគ្រាន់តែជាសេចក្តីឧទាហរណ៍ណាបូករួមទាំងរូបរាងកាយទាំងចិត្តចិត្តសឹកទាំងរូបទាំងអីទាំងអស់ហ្នឹងណាដូចគ្នាអញ្ចឹងដែរដូចគ្នាអញ្ចឹងគឺសូមបីតែយើងមិនសុខចិត្តយើងគិតថាមិនក៏ថាមិនមែនជារបស់ខ្លួនតែម៉េចអាហ្នឹងគឺជារបស់ខ្លួនខ្ញុំយ៉ាងពិតប្រកបហើយទេមិនបានដូចចិត្តអ្នកគិតទេមិនបានដូចចិត្តទេគ
គឺអានឹងគ្រាន់តែយើងគិតថាយើងទេប៉ុន្តែរបស់ទាំងអស់ហ្នឹងមិនដែលទទួលស្គាល់ថាជារបស់យើងពីកាលណាម្ដងទេអរិយាបថដេកដើរឈរអង្គុយហ្នឹងក៏នៃការពិតទៅនៃខ្យល់ប៉ុណ្ណឹងទៅអត់មានជារបស់អ្នកណានីមួយទេកើតហើយរលត់កើតហើយរលត់ហ្នឹងអត់មានសេះសល់អីទេដេកថ្ងៃមុនដើរថ្ងៃមុនឈរថ្ងៃមុនអង្គុយថ្ងៃមុនហ្នឹងគឺថាបាត់រលត់អស់ហើយមកដល់ពេលនេះតិចទៀតហ្នឹងអរិយាបថនេះកំពុងតែរលត់ទៅទៀតហើយនេះឃើញទេឃើញធម៌វាកើតរលត់ទេហ្នឹងហើយដេកដើរឈរអង្គុយពីថ្ងៃមុនខែមុនឆ្នាំមុនរលត់អស់ទៅហើយឥឡូវមកដល់ពេលនេះទៀតកំពុងតែអង្គុយនឹងទៀតបន្តិចទៀតអង្គុយនឹងត្រូវរលត់ទៅពីនឹងទៅទៀតត្រូវផ្លាស់ប្ដូរប្រែប្រួលលំឡាស់ទីកន្លែងអីផ្សេងផ្សេងតទៅទៀតទៅអត់មាននៅមួយកន្លែងបានទេក្នុងអេយ៉ាបត់ហ្នឹងក៏មិនទៀងដែរឃើញទេម្ដងដេកម្ដងដើរម្ដងឈរម្ដងអង្គុយត្រេត្រោតអីយ៉ាងណាយ៉ាងណាក្នុងអាការៈនៃកាយយ៉ាងនោះយ៉ាងនោះគឺថាមិនទៀងប្រែប្រួលជារៀងរហូតតទៅអត់មានអ្នកណាត្រូវបានស្អីពីអរិយាបថនឹងទេនឹងបានថាការពិចារណានៅក្នុងអរិយាបថបាពៈនឹងចំណេញណាចំណេញដើម្បីឲ្យបុគ្គលនោះរស់នៅដោយការមិនវង្វេងគឺថាការមិនវង្វេងធម្មតាតែងតែមានសេចក្តីវង្វេងនៅក្នុងអរិយាបថអីអីទាំងអស់ហ្នឹងគឺថាចេះតែមានការវង្វេងអញ្ចឹងទៅហើយដល់ទៅបានកំណត់នៅក្នុងអរិយាបថបាពៈហ្នឹងគឺថាមិនវង្វេងទេមិនវង្វេងនៅក្នុងការដេកដើរឈរអង្គុយហ្នឹងទេគឺមានសតិសតិហ្នឹងសតិស្គាល់ថាការដេកដើរឈរអង្គុយហ្នឹងគឺជាខ្យល់ដែលមានចិត្តជាសមុដ្ឋានប៉ុណ្ណឹងអត់មានខ្លួនលោកយាយណាលោកតាណាអីទាំងអស់គឺមានតែខ្យល់ដែលប្រព្រឹត្តទៅប៉ុណ្ណឹងហ្នឹងហើយហ្នឹងដែលសតិនឹងឃើញហៅថាសតិប្រធានណាគឺឃើញអញ្ចឹងហ่ะញាតិញោមឧស្សាហ៍បានឃើញអញ្ចឹងដែរញាតិញោមរឿយរឿយហ្នឹងឧស្សាហ៍ទេឧស្សាហ៍បានឃើញអញ្ចឹងដែរអត់ហ្នឹងហើយញាតិអត់ណាស់ហ្នឹងហើយអត់អត់ទៅហ្នឹងហើយហើយយល់ដែរស្ដាប់យល់ដែរឲ្យតែបានយល់សិនទៅឲ្យតែបានយល់សិនទៅរឿងការប្រព្រឹត្តរឿងការកំណត់ចាំពេលក្រោយទៀតតងីបដិបត្តិនៅទៅគ្រាន់តែស្ដាប់ឲ្យយល់មងីទាំងយ៉ាងយល់ផងមែនមែនហ្នឹងហើយហើយសាកមើលឲ្យអ្នកដែលមិនដែលស្ដាប់ធម៌សោះឲ្យមកស្ដាប់កន្លែងហ្នឹងថាទេសនាអីនិយាយអីធម៌អញ្ចឹងអត់ប្រុសអីបន្តិចមែនទេធម៌ហ្នឹងអត់ប្រុសអីបន្តិចហ្នឹងហើយហ្នឹងពិតមែនទេណាថាអីក៏ថាទៅខ្ញុំនិយាយតាមមេរៀនទេហ្នឹងហើយណាអត់ប្រុសមែនព្រោះថាស្ដាប់មើលទៅវាអត់មានខ្លួនឯងអ្នកបានស្អីសោះហើយខ្លួនឯងអត់ត្រូវបានស្អីហ្នឹងពិតឬមិនពិតញាតិញោមពិតណាហ្នឹងហើយពិតប្រកបព្រោះខ្លួនឯងមិនទាំងមានផងតែខ្លួនឯងត្រូវបានស្អីឥឡូវហ្នឹងមិនទាំងមានខ្លួនឯងផងហើយខ្លួនឯងត្រូវបានស្អីយើងចេះតែគិតថាយើងបានយើងបានមកពីគិតថាខ្លួនឯងវាមានមិនអញ្ចឹងញាតិញោមមានខ្លួនឯងពិតប្រកបដេកដើរឈរអង្គុយជាខ្លួនហើយដល់ដេកដើរឈរអង្គុយមិនមែនជារបស់ខ្លួនជាខ្យល់ទៅហើយមានខ្លួនឯងឯណាទៀតមានទេបើដេកដើរឈរអង្គុយហ្នឹងជាខ្យល់តែកើតពីចិត្តហើយមានខ្លួនឯងមានខ្លួនឯងទេអត់ទេអត់មានខ្លួនឯងទេមានត្រឹមតែខ្យល់តែកើតពីចិត្តអីប៉ុណ្ណឹងញ៉ាំងកាយឲ្យកំរើកអញ្ចឹងអត់មានខ្លួនយើងទេហើយដល់តែអត់មានខ្លួនយើងអញ្ចឹងអត់សួរថាតើអត់មានខ្លួនយើងអញ្ចឹងសួរថាយើងត្រូវបានស្អីអត់ត្រូវបានស្អីទេញាតិញោមអត់ទេអត់មានត្រូវបានអីទេស្អីក៏អត់បានទេព្រោះវាអត់មានខ្លួនយើងអ្នកបានហើយសុខចិត្តដែរញាតិញោមសុខចិត្តត្រង់ដែលថាអត់មានខ្លួនឯងអ្នកបានសុខចិត្តទេ
នេះអាកន្លែងសុខចិត្តហ្នឹងកន្លែងហ្នឹងកន្លែងរួចផុតចាក់ទុកកន្លែងធေါ်ដើម្បីរួចផុតចាក់ទុកកន្លែងហ្នឹងកន្លែងសុខចិត្តថាអត់មានខ្លួនឯងនេះព្រោះសុខចិត្តទទួលយកការពិតហ្នឹងហ្នឹងសុខចិត្តទទួលយកការពិតហ្នឹងហើយបើមិនសុខចិត្តទេមិនសុខចិត្តក៏ហើយទៅមិនព្រះបខំណាហើយមិនសុខចិត្តទេក៏ទុកចិត្តទៅមិនចឹងណាបើមិនសុខទេទុកទៅហ្នឹងហើយអញ្ចឹងអ្នកសុខចិត្តហ្នឹងគឺគេសុខមែនណាញាតិញោមព្រះអរិយទាំងឡាយលោកសុខចិត្តណាលោកសុខចិត្តទទួលយកការពិតហ្នឹងព្រោះពិចារណាទៅតាមធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅហើយពិចារណាទទួលជាមួយនឹងសភាវៈធម៌ទៅអីទៅសង្កេតពិនិត្យទៅស្បតែអត់មានឃើញខ្លួនឯងមែនដល់អញ្ចឹងសុខចិត្តទទួលយកការពិតថាអូមិនមែនខ្លួនពិតប្រកបមែនណែសុខចិត្តលះបង់ហ្មងសុខចិត្តលែងប្រកាន់ហ្មងទៅហើយរឿងមិនប្រកាន់ខ្លួននេះមិនមែនទៅចងកសម្រាប់ខ្លួនលោតទឹកមិនមែនទៅដុតខ្លួនចោលឈ្មោះថាមិនប្រកាន់អីទេហើយមិនមែនថាឈប់ប្រកាន់ផ្ទះជារបស់ខ្លួនទៅវិញក៏ដុតផ្ទះចោលទៅអត់ទេនៅធម្មតាអញ្ចឹងគ្រាន់ថាអាការមិនប្រកាន់ហ្នឹងវាមិនមែនទាល់តែដុតចោលនោះណាគឺក្នុងចិត្តអីតាដុតទិដ្ឋិដុតតណ្ហាក្នុងឯនេះតាមិនមែនតែដុតផ្ទះដុតសម្ពុតខោអាវចោលបានឈ្មោះថាអស់កិលេសអីនោះទេណាហ្នឹងហើយព្រោះអ្នកដែលប្រកាន់សំបីតែអ្វីអ្វីទាំងអស់អត់មានទ្រព្យសម្បត្តិអីទាំងអស់ស្អីក៏អត់មានត្រូវភ្លើងឆេះអស់ក៏នៅតែមានសេចក្តីប្រកាន់ដែរហ្នឹងហើយមិនមែនថាសេចក្តីប្រកាន់វានៅក្នុងវត្ថុទាំងអស់ហ្នឹងឯណាសេចក្តីប្រកាន់គឺនៅក្នុងចិត្តឯណាតាតើកាលណាចិត្តដកសេចក្តីប្រកាន់ហើយសំបីតែជាលោកសិទ្ធិដោយអនាថបណ្ឌិកសិទ្ធិមានខ្ញុំប្រុសមានខ្ញុំស្រីមានទ្រព្យសម្បត្តិច្រើនលោកយាយវិសាខាអីសម្បូរទ្រព្យមែនទែនប៉ុន្តែអត់មានសេចក្តីប្រកាន់ថាទ្រព្យនឹងជារបស់ខ្លួនទេរស់នៅក្នុងកំណត់ទ្រព្យសម្បត្តិនឹងធ្វើទានរសាសិលធម្មតាប៉ុន្តែអត់មានការប្រកាន់ថាទ្រព្យទាំងអស់នឹងជារបស់លោកទេសំបីតែខ្លួនលោកផ្ទាល់នឹងលោកអត់បានគិតថាមានខ្លួនឯងនោះដែរគឺឃើញអនត្តានៅក្នុងខ្លួននឹងហើយស្រេចអត់មានខ្លួនអីទេគឺថាមានត្រឹមតែរូបនាមប៉ុណ្្នឹងទៅហើយរស់នៅធម្មតាអញ្ចឹងមានជីវិតមានកូនចៅអីទៀតនិយាយរកគេរកឯងធម្មតាអញ្ចឹងតែសេចក្តីប្រកាន់វាអត់មានដូចញាតិញោមអញ្ជើញមកក្នុងវិហារនេះអញ្ចឹងហេតុអីបានអង្គុយក្នុងវិហារហ្នឹងអង្គុយអីអញ្ចឹងហើយមានបានប្រកាន់ថាព្រះវិហារហ្នឹងជាផ្ទះយើងទេមានប្រកាន់ទេអត់មានប្រកាន់ទេព្រោះដឹងថាព្រះវិហារនេះជាព្រះវិហារសម្រាប់វត្តដំណាក់នឹងហើយសម្រាប់ប្រសង់វេទផ្សាយសង់សម្រាប់ប្រើប្រាស់ក្នុងរឿងជាប្រយោជន៍នឹងហើយញាតិញោមមកអង្គុយសិក្សាពធអញ្ចឹងទៅក្នុងវត្តក្នុងអារាមនឹងតែអត់បានប្រកាន់ថាដីទឹកនឹងព្រះវិហារនឹងអីនឹងជាផ្ទះរបស់យើងទេតែយើងនៅឃើញទេហើយយើងមើលថាអត់មានប្រកាន់អញ្ចឹងវាតល់តែដុតវិហារនឹងចោលហើយមិនថាមែនទេចាំបាច់ដុតអីដុតបាបឥឡូវហ្នឹងអញ្ចឹងគ្រាន់តែអត់ប្រកាន់ហ្នឹងវាបានហើយហ្នឹងហើយយ៉ាងណាមិញដល់ទៅទៅផ្ទះវិញញាតិញោមបើសិនជាបាននៅផ្ទះដូចនៅក្នុងវិហារល្អយល់ទេនៅក្នុងផ្ទះដូចនៅក្នុងព្រះវិហារល្អល្អយ៉ាងម៉េចល្អត្រង់ថាយើងមកក្នុងព្រះវិហារនេះអត់បានប្រកាន់វិហារនេះជារបស់យើងហើយបើទៅផ្ទះវិញយើងអត់បានប្រកាន់ថាផ្ទះយើងវិញដែរណាល្អទេល្អហ្នឹងហើយញាតិញោមទៅតូបអីគ្រប់គ្នាអត់បានប្រកាន់ថាតូបនេះតូបរបស់អញអីទេតែថែទាំអីធម្មតាអញ្ចឹងតែអត់បានប្រកាន់ថាជារបស់ខ្លួនស្រួលណា
ហ្នឹងហើយនៅក្នុងក្រុមគ្រួសារមានកូនមានចៅអីហៅគ្នាទៅវិញទៅមកធម្មតាអញ្ចឹងប៉ុន្តែអត់បានប្រកាន់ថាជារបស់ខ្លួនទេតែនិយាយហៅអីធម្មតាហ្នឹងហើយតែអត់បានមានសេចក្តីប្រកាន់ទេព្រោះឃើញច្បាស់មិនមែនបង្ខំចិត្តឲ្យអត់ប្រកាន់ទេណាតែឃើញច្បាស់ឃើញច្បាស់ព្រោះស្ដាប់ឮស្ដាប់យល់ស្ដាប់ដឹងស្ដាប់ទៅឃើញអញ្ចឹងទៅក៏អត់ប្រកាន់ទៅអត់ប្រកាន់នេះរស់នៅធម្មតាជាមួយក្រុមគ្រួសារហ្នឹងតែអត់មានសេចក្តីប្រកាន់ត្រង់ដែលអត់មានសេចក្តីប្រកាន់ហ្នឹងហ្នឹងហើយគឺចិត្តហ្នឹងគឺថាមានសេចក្តីសុខស្រួលណាញាតិញោមពុទ្ធបរិស័ទយើងពិចារណាមើលអត់មានសេចក្តីប្រកាន់អញ្ចឹងសុខស្រួលប្រពន្ធណាទៅក្នុងចិត្តហ្នឹងណាហើយមិនមែនតែទ្រព្យសម្បត្តិផ្ទះសម្បែងលុយកាក់អីហ្នឹងទេថែមទាំងដៃជើងមុខមាត់ភ្នែកវិជ្ជាជំនោះអណ្ដាតកាយចិត្តហ្នឹងទៀតមែនជារបស់ខ្លួនទាំងភ្នែកទាំងជាទាំងចំោះទាំងដាទាំងកាយទាំងចិត្តហ្នឹងទៅទៀតដែលមិនមែនជារបស់យើងណាដល់អញ្ចឹងទៅចិត្តហ្នឹងវាសុខស្រួលណាស់មានរឿងក្តៅក្រហល់ក្រហាយអីមកពីណាពីណីគឺរឿងហ្នឹងគឺជារឿងរបស់លោកនេះទេហ្នឹងឯងជារឿងរបស់លោកនេះទេយើងគិតមើលសូម្បីតែកំពុងអង្គុយឥឡូវហ្នឹងបើអត់មានសតិថាយើងអ្នកអង្គុយដល់តែមានសតិគឺខ្យល់ដែលកើតពីចិត្តហ្នឹងចិត្តបញ្ជាខ្យល់ហ្នឹងឲ្យកម្រើកទៅអង្គុយក្នុងឥរិយាបថហ្នឹងហើយបើថាកំពុងអង្គុយមិនមែនជាយើងហើយដើរក៏មិនមែនជាយើងដេកក៏មិនមែនជាយើងឈរក៏មិនមែនជាយើងគ្រប់ឥរិយាបថទាំង4ហ្នឹងគឺថាឃើញនៃបញ្ញាយថាយថាវាបណាសសតិបណិហេតាហោតិអីហ្នឹងគឺថាឃើញកាយហ្នឹងមិនមែនជារបស់ខ្លួនគ្រប់ឥរិយាបថទាំង4អញ្ចឹងចិត្តហ្នឹងសុខសប្បាយសុខស្រួលអត់មានកង្វល់អត់មានអីទេចិត្តហ្នឹងស្រួលអញ្ចឹងហ្មងនឹងដែលយើងរៀនស្តបឋានហ្នឹងមិនមែនថារៀនដើម្បីទៅប្រព្រឹត្តបដិបត្តិដល់ពេលណាទេកំពុងតែស្ដាប់យល់ហ្នឹងកំពុងយល់ហ្នឹងគឺកំពុងតែឃើញបដាបដាហ្នឹងទៅមិនមែនថាចាំស្ដាប់ស្តបឋានហើយចាំទៅបដិបត្តិយ៉ាងណាអីក្រោយទៀតទេឲ្យតែកំពុងតែយល់ច្បាស់ហើយគឺសតិបញ្ញាកើតឡើងក្នុងខណៈហ្នឹងព្រោះថាអរិយសាវៈអរិយសាវិការរបស់ព្រះរមៀនរុភាបានសម្រេចជាសោតាបណៈជាដើមហ្នឹងច្រើនណាស់ក្នុងខណៈនៃការស្ដាប់ព្រះធម៌ហ្នឹងក្នុងគណៈផ្សេងផ្សេងមិនសូវទេប៉ុន្តែក្នុងគណៈនៃការស្ដាប់ព្រះធម៌ហ្នឹងច្រើនណាស់កំពុងតែស្ដាប់ហ្នឹងអ្វីក៏មានប្រកបដែរណាក្នុងគណៈនេះឥឡូវនេះកំពុងអង្គុយហ្នឹងរូបនាមកំពុងតែតាំងនៅរូបនាមកំពុងតែអង្គុយឥឡូវហ្នឹងមានទាំងអស់ដែលជាអារម្មណ៍របស់សតិមានគ្រប់ទាំងអស់អត់មានខ្វះអីមួយទេអត់មានថាចាំស្អែកបានមាននៅរូបរាងកាយនិងរូបនាមអីទេកំពុងតែមានឥឡូវហ្នឹងរូបកំពុងតែអង្គុយនេះដែលមានចិត្តអ្នកបញ្ជាហ្នឹងឯងរូបអត់ចេះអង្គុយទេប៉ុន្តែមានចិត្តអ្នកបញ្ជាហ្នឹងឯងហ្នឹងរូបជាធាតុមិនដឹងចិត្តជាធាតុដឹងមានយើងឯណាមកអត់ទេហ្នឹងឯងមានចិត្តមានចេតសិកមានរូបក្នុងខណៈហ្នឹងអត់មានខ្លួនយើងអត់មានជាសត្វជាបុគ្គលជាអ្នកមានជាអ្នកក្រជាអ្នកណាអ្នកណីទាំងអស់យើងឯងតែងតែសម្គាល់ថាមានខ្លួនយើងមានខ្លួនយើងហោហែមករហូតថាមានខ្លួនយើងមកនឹងតាំងពីណាពីណីមកមានខ្លួនយើងហើយຕົកកង្វល់ផ្ទះអន្តែងរែងខ្លោចសានឹងសម្បើមណាស់ត្រង់ឯថាមានខ្លួនយើងអ្នកមាននេះមាននោះជាពិសេសមានខ្លួនឯងហ្នឹងហើយដល់ទៅស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធប្រសច្ចៈខ្លួនយើងអត់មានអត្តានៅក្នុងនឹងឯងគឺមានតែរូបហើយនឹងនាមអញ្ចឹងទៅវាអត់មានខ្លួនយើងដល់អញ្ចឹងក៏អត់មានកង្វល់អីត្រូវប្រាថ្នាអ្វីដើម្បីឲ្យខ្លួនយើងអ្នកបាននេះបាននោះសពគ្រប់ទាំងអស់
ប្រាថ្នាសូមឲ្យរូបនាមរបស់យើងនឹងកើតនៅទីនេះកើតទីនោះឲ្យយើងសុខសប្បាយយ៉ាងនេះយ៉ាងនោះអាហ្នឹងមកពីមានយើងតាមានខ្លួនយើងតាដែលយើងសង្កល់ថាយើងបានអ្វីអ្វីពីក្នុងលោកមកបានមកជារបស់ខ្លួនអញ្ចឹងជាតែប្រាថ្នាអត់ចប់ទេពីព្រោះមានខ្លួនយើងអ្នកបានហើយដល់ទៅអស់ខ្លួនយើងអ្នកបានអញ្ចឹងលែងប្រាថ្នាលែងត្រូវការអ្វីទាំងអស់ហើយសេចក្តីប្រាថ្នាហ្នឹងក៏ធ្លាក់ចុះទៅអញ្ចឹងបានព្រះអង្គសំដែងតណ្ហខយោសពតុខੰជានីតេហ្នឹងណាការអស់ទៅនៃតណ្ហាឈ្នះអស់សេចក្តីទុក្ខសេចក្តីទុក្ខហ្នឹងណាឈ្នះអ្នកណាដែលប្រាថ្នាទេតែសេចក្តីទុក្ខហ្នឹងចាញ់អ្នកដែលអស់នៅសេចក្តីប្រាថ្នាសេចក្តីទុក្ខហ្នឹងមិនឈ្នះទេមិនឈ្នះអ្នកណាដែលអស់នៅសេចក្តីប្រាថ្នាគឺសេចក្តីទុក្ខហ្នឹងចុះចាញ់ហ្មងហើយតាមធម្មតាសត្វលោកយើងហ្នឹងគឺថាសេចក្តីទុក្ខឲ្យតកើឡើងឈ្នះយើងរហូតឈ្នះចិត្តហ្នឹងហ្មងពីព្រោះថាចិត្តសត្វលោកដែលមានសេចក្តីប្រាថ្នាជាប់ជំពាក់អីទាំងអស់ហ្នឹងគឺសេចក្តីទុក្ខកើឡើងគឺថាឈ្នះយកហ្មងមូលប្រកាច់យកហ្មងគឺថាវាធ្វើទុកបុកម្នេញសម្បើមណាស់ព្រោះតែសេចក្តីទុកនឹងកើតឡើងហើយបុគ្គលនោះសម្គាល់ថាមានខ្លួនឯងហើយដល់តែអត់មានខ្លួនឯងអ្នកទទួលអ្វីអ្វីទាំងអស់គឺត្រឹមតែរូបនាមអញ្ចឹងទៅក៏អត់ត្រូវប្រកាន់យករបស់អ្វីមួយក្នុងលោកមកជារបស់ខ្លួនសេចក្តីទុកនឹងចុះចាញ់កន្លែងហ្នឹងហើយក៏បានឃើញច្បាស់នៅព្រះនិព្វានទៅឬក៏ថារំលត់ខណ្ឌនឹងចូលការអនុបាទាបរិនិព្វានទៅព្រោះมันមានសេចក្តីប្រាថ្នាត្រូវការអីនៅក្នុងលោកនេះដើម្បីបានអ្វីអីលែងចង់បានអីទាំងអស់ហើយព្រោះថារបស់ក្នុងលោកវាបើទៅបីជាបានបណ្ណាមកក៏សម្រាប់តែភ្នែកជាជាមហណ្ដាតកាយចិត្តតែប៉ុណ្្នឹងទេបានតិចក្តីបានច្រើនក្តីបានបណ្ណាបណ្ណីបណ្ណាគឺថាវាអត់មានបានសល់ប៉ុណ្្នឹងទេវាអស់ទៅវិញអដាលនឹងរបស់ក្នុងលោកនឹងវាគ្រាន់តែជាគូរបស់ភ្នែកតិចជាមហណ្ដាតកាយចិត្តទេវាភ្នែកនឹងមិនមែនជាយើងផងត្រចៀកនឹងមិនមែនជាយើងផងច្រមុះអណ្ដាតកាយចិត្តនឹងមិនមែនជាយើងផងហើយសួរថាអារបស់ខាងក្រៅមកជាគូនៃរបស់ខាងក្នុងនឹងវាបានមកជាស្អីបើភ្នែកនឹងមិនមែនជាយើងផងនោះត្រចៀកមិនមែនជាយើងផងនោះនឹងវាមានតួនាទីរបស់វាផ្សេងគ្នាភ្នែកនឹងមានតួនាទីគ្រាន់តែសម្រាប់ឃើញរូបចឹងទៅឃើញហើយរលត់ទៅឮហើយរលត់ទៅធំក្លិនហើយរលត់ទៅហ្នឹងហើយហើយដឹងរស់ដឹងផោតថាពៈដឹងធម្មារម្មណ៍ហើយរលត់ទៅតើអ្នកណាត្រូវបានស្អីពីក្នុងលោកនេះភ្នែកខ្លួនឯងក៏អត់មានកន្លែងជំរុកដាក់អីដែរគឺថាត្រូវកន្លងទៅផុតទៅទៅទៅអញ្ចឹងអ្នកណាត្រូវបានស្អីពីលោកនេះអត់ទេនឹងឯងយើងចេះតែប្រកាន់ថាមានខ្លួនឯងមានភ្នែកជាយើងទេដែលយើងចេះតែថាយើងនឹងត្រូវបានអ្វីពីក្នុងលោកនេះនោះតាមពិតយើងអត់មានត្រូវបានស្អីពីក្នុងលោកនេះទេនឹងឯងព្រោះក្នុងលោកនេះវាគ្រាន់តែជាចក្ខុលោកសោតលោកអីប៉ុណ្ណឹងទៅអត់មានខ្លួនយើងផងនឹងឯងហើយវាយ៉ាប់ត្រង់ថាមកប្រកាន់ថាជារបស់យើងនឹងវាប្របាក់លៃកន្លែងហ្នឹងហ្នឹងហើយអញ្ចឹងបានថាសរសើរបនរបស់យើងបានស្ដាប់ធម៌ព្រះណាណាហើយព្រះអង្គសម្ដែងការពិតណាហើយបើសិនជាព្រះអង្គអត់ត្រាស់ដឹងទេទៅមានលទ្ធិណាសាសនាណាដែលសម្ដែងថារបស់ក្នុងលោកមិនមែនជារបស់ខ្លួនអត់មានទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងលទ្ធិក្នុងលោកនេះអត់មានលទ្ធិណាដែលសម្ដែងថារបស់ក្នុងលោកនឹងជាអនត្តាអត់មានទេសុទ្ធតែសម្ដែងថាជារបស់ខ្លួនទាំងអស់បើសម្ដែងត្រឹមថាមិនទៀងមានជាទុកមាននឹងរបស់ក្នុងលោកមិនទៀងឬក៏ទៀងខ្លះមិនទៀងខ្លះអីចឹងណាអានឹងមានណា
សាសនាគេខ្លះក៏និយាយដែរពីរបស់មិនទៀងអីអីចឹងប្រែប្រួលអីចឹងទៅប៉ុន្តែត្រង់ថាមិនមែនជារបស់ខ្លួននេះអត់មានលទ្ធិណាសំដែងបានទេព្រោះអត់យល់កន្លែងចំណុចហ្នឹងមានតែព្រះសម្មាសម្ពុទ្ធមួយអង្គគត់សម្បីតែព្រះបច្ចេកពុទ្ធក៏សំដែងមិនបានដែរណានៅក្នុងត្រៃលក្ខទាំង3ហ្នឹងគឺអនិច្ចលក្ខណៈទុក្ខលក្ខណៈព្រះបច្ចេកពុទ្ធសំដែងបានតែដល់ទៅអនត្តលក្ខណៈព្រះបច្ចេកពុទ្ធសំដែងអត់បានត្រង់នេះដែលធ្វើឲ្យបរិស័ទហ្នឹងមិនអាចសម្រេចសោតាសកតិបានហ្នឹងណាព្រោះព្រះបច្ចេកពុទ្ធលោកអាចត្រាស់ដឹងដល់ខ្លួនឯងបានតែសំដែងធម៌ដែលមិនមែនជារបស់ខ្លួនសំដែងអត់បានទេបញ្ញាញាណរបស់លោកសំដែងមិនបានជាដាច់ខាតទេមានតែព្រះសម្មាសម្ពុទ្ធនិងសាវករបស់ព្រះសម្មាសម្ពុទ្ធដែលស្ដាប់ពីព្រះអង្គនោះក៏សំដែងតាមពុទ្ធវចនៈអញ្ចឹងទៅអញ្ចឹងបានថាសំណាងលៀបរបស់យើងណាដែលបានតនធរនឹងស្ដាប់ធម៌ពិតនឹងស្ដាប់រឿងពិតនឹងនឹងស្ដាប់រឿងពិតនឹងស្ដាប់ទៅវាសង្ឃាចិត្តវាអស់សង្ឃឹមអីចិត្តបន្តិចមែនប៉ុន្តែថាធម៌នឹងគឺមិនងាយមានអ្នកណាសំដែងមានអ្នកណាពន្យល់ទេមានតែព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះដែលព្រះអង្គសំដែងពន្យល់ប្រាប់ឲ្យយល់ដឹងពីការពិតនឹងក្រៅពីនឹងសុទ្ធតែនិយាយថារបស់ខ្លួនរបស់ខ្លួនតើមើលព្រះអង្គសំដែងនៅក្នុងឆកឆកសោតនោះមនាលភិក្ខុទាំងឡាយបានអ្នកណាមួយពោលថាភ្នែកជារបស់ខ្លួនត្រចៀកជារបស់ខ្លួនច្រមុះអណ្តាតកាយចិត្តជារបស់ខ្លួនពាក្យរបស់បុគ្គលនោះអត់បានការទេឃើញទេពាក្យរបស់អ្នកនឹងអត់បានការទេអ្នកណាពោលថាភ្នែកជាខ្លួនពាក្យរបស់អ្នកនឹងអត់បានការទេអត់ប្រយោជន៍ហ្មងនេះព្រះអង្គសំដែងដល់ទៅប៉ុណ្ណឹងដល់ទៅប៉ុណ្ណឹងថាអ្នកណាពោលថាភ្នែកជាខ្លួនត្រចៀកជាខ្លួនពាក្យរបស់អ្នកនឹងគ្មានបានការទេហេតុអីថាមកអំពីនិយាយអញ្ចឹងនិយាយចោលហ្នឹងតាមពិតភ្នែកមែនជារបស់អ្នកណានីមួយផងហ្នឹងប្រព្រឹត្តទៅតាមអនិច្ចំទុក្ខំអនត្តាឃើញទេភ្នែកមិនទៀងជាទុក្ខជាអនត្តាហើយអ្នកណាមកថាជារបស់ខ្លួនមិនបានបើវាប្រែប្រួលវាចាស់ទ្រុឌទ្រោមក្រំគ្រាទៅរហូតអត់មានអ្នកណាមកជាម្ចាស់ដាច់មុខអីបានទេត្រូវកើតវាកើតត្រូវឈឺវាឈឺត្រូវរលត់វារលត់អញ្ចឹងភ្នែកហ្នឹងមិនមែនជារបស់ខ្លួនទេអ្នកណាមកនិយាយថាភ្នែកជាខ្លួនពាក្យរបស់អ្នកនោះគ្មានបានការទេដល់ហើយដូចញាតិញោមថាពឹងអង្គុយក្នុងព្រះវិហារហ្នឹងហើយស្រាប់តែមានអ្នកណាម្នាក់ថាអូវិហារនេះជាវិហាររបស់អ្នកញោមឧបាសិកាជាស្ងួនម្នាក់ពាក្យរបស់អ្នកហ្នឹងបានការទេបានទេអត់បានការអត់បានប្រយោជន៍អីទេអូវត្តតំណាក់នេះវត្តតំណាក់នេះជាវត្តរបស់ញោមឧបាសិកាសម្រាប់ធម៌ម្នាក់ឯងបានការទេពាក្យហ្នឹងអត់ទេអត់បានការទេព្រោះវាអត់ពិតប៉ុន្តែបើស្ដាប់បើអាចអ្នកស្ដាប់នឹងទៅស្ដាប់មិនស្រួលអហ្នឹងហើយប៉ុន្តែដល់តែមានបញ្ញាអត់អទេព្រោះដឹងថាមកនិយាយជាវត្តតំណាក់ឯងជាវត្តរបស់ខ្ញុំហ្មងវត្តរបស់សង្ឃតាមិនអញ្ចឹងហ្នឹងហើយអញ្ចឹងអ្នកណានិយាយថារូបជាខ្លួនបានការទេអត់បានការទេហ្នឹងហើយនិយាយថាវេទនាជាខ្លួនបានការទេអត់ទេអត់បានការទេនឹងសញ្ញាសង្ខារវិញ្ញាណជាខ្លួនក៏អត់បានការដែរពាក្យរបស់នឹងអត់បានការទេពាក្យដែលបានការហើយមានប្រយោជន៍នោះណានិយាយថាភ្នែកមិនមែនជារបស់ខ្លួននឹងទៅមានប្រយោជន៍មែនមែនញាតិញោមមានប្រយោជន៍ហ្នឹងពាក្យនឹងស្ដាប់មើលទៅឲ្យគេយល់ការពិតឲ្យគេយល់ការពិតពាក្យនឹងពាក្យនឹងមានប្រយោជន៍ដែរនឹងហើយពាក្យរបស់បកគលណានិយាយថាភ្នែកជាខ្លួនអីនឹងអត់ប្រយោជន៍ទេព្រោះនាំឲ្យតែគ្នាអសប្បាយហើយតាំងភ្នែកមិនទៀងជាទុកដដែលហ្នឹងហ្នឹងឯងហ្នឹងឯង
អ្នកណាមកនិយាយថាអង្គរវត្តហ្នឹងជារបស់យើងម្នាក់ឯងហើយគេបញ្យល់ហ្នឹងរបស់អ្នកឯងពិតប្រកបណាខ្ញុំឃើញជីដូនជីតារបស់អ្នកឯងកសាងរបស់អ្នកឯងតែម្នាក់ឯងពិតប្រកបណាហើយតែហ្នឹងក៏អទៅអ្នកដែលអនឹងគេនិយាយអញ្ចឹងឆ្លាតឬក៏ល្ងង់ញាតិញោមល្ងង់ណាអាគេនិយាយគេចិត្តតែបោកលេងសោះឲ្យឯងអតាមគេដែរតាមពិតប្រសាទអង្គរវត្តជារបស់ខ្មែរទូទៅសោះហ្នឹងហើយឯងថាមកជារបស់ឯងដាច់មុខតើឯងវាមិនត្រូវអញ្ចឹងពាក្យដែលគេនិយាយថាជារបស់អ្នកណានីមួយម្នាក់ហ្នឹងរបស់អ្នកណាម្នាក់ហ្នឹងពាក្យហ្នឹងអត់បានការទេគ្មានប្រយោជន៍ទេដូចគ្នាអញ្ចឹងរឿងទាំងអស់នេះក៏និយាយលើកឡើងថារូបវេទនាសញ្ញាសង្ខារវិញ្ញាណអីទាំងអស់ហ្នឹងមិនមែនជាខ្លួនយើងទេហើយបើមានអ្នកណានិយាយថាជាខ្លួនពាក្យរបស់អ្នកហ្នឹងគ្មានបានការទេតែបើមានអ្នកណាពោលថាមិនមែនជារបស់ខ្លួនពាក្យនោះទៅជាពាក្យមានន័យមានប្រយោជន៍មានអត្ថហើយជាពាក្យដែលស្ដាប់ទៅបញ្ជូនទៅដើម្បីសេចក្តីនឿយណាយធុញទ្រាន់នៅក្នុងវត្តមិនមែនជាពាក្យប្រព្រឹត្តទៅដើម្បីកាមតម្រេកមិនមែនជាពាក្យដើម្បីសេចក្តីប្រាថ្នាច្រើនមិនមែនជាពាក្យប្រព្រឹត្តទៅដើម្បីសេចក្តីល្មោបគឺជាពាក្យប្រព្រឹត្តទៅដើម្បីសេចក្តីសន្តោសពាក្យប្រព្រឹត្តទៅដើម្បីសតិស្មារតីមិនមែនជាពាក្យប្រព្រឹត្តទៅដើម្បីមោហៈទេឃើញណាល្អណាស់អញ្ចឹងបានថាយើងរៀនស្ដាប់ធម៌ពិតទើបដឹងការពិតបើយើងស្ដាប់ការមិនពិតយើងដឹងតែរឿងមិនពិតនឹងហើយសង្កល់រឿងដែលមិនពិតទាំងអស់ហ្នឹងថាជារឿងរបស់ខ្លួនអីអីចឹងទៅណាហ្នឹងគឺពុទ្ធបរិស័ទយើងមានលៀបមានសំណាងអីម្លេះទេដែលបានកើតតនសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយនៅមានធម៌អីអាចស្ដាប់បានអីបានអញ្ចឹងជាពិសេសអាចស្ដាប់ធម៌មានជម្រៅអីស្ទឹកប្រឋានព្រះអង្គសំដែងយ៉ាងណាអត្តន័យខ្លឹមសារហ្នឹងនៅមានប៉ុណ្ណឹងដែរអញ្ចឹងណាអាហ្នឹងយើងសំណាងណាញាតិញោមព្រះអង្គបរិនិព្វានទៅយូរហើយហើយធម៌មេឱសថរបស់ព្រះអង្គនៅថ្មីចាស់នៅល្អចាស់ដល់ឥឡូវសំបីទៅប្រពុតនឹងបរិនិព្វានទៅហើយណាហ្នឹងឯងបរិនិព្វានទៅជាង2500ឆ្នាំទៅហើយហ្នឹងឯធម៌របស់ព្រះអង្គនៅដល់ឥឡូវហ្នឹងនៅលើពាក្យថាបណចៈបរាំងភិក្ខវេភិក្ខុគេឆន្តាវាគេឆាមីតិបជានិតិអីហោហែអញ្ចឹងកិច្ចបដិបត្តិព្រះអង្គសំដែងយ៉ាងណាប្រមាណនៅទាំងអស់អញ្ចឹងយើងមិនមានសំណាងហើយប៉ុណ្ណឹងឯងមិនខំប្រឹងរៀនទៀតទៅរៀនស្អីហើយប៉ុណ្ណឹងឯងមិនប្រឹងស្ដាប់ទៀតទៅស្ដាប់អីហ្នឹងហើយមិនព្យាយាមសិក្សាមិនព្យាយាមបដិបត្តិអីទេយើងទៅធ្វើស្អីណាមានសំណាងម្លឹងហើយហ្នឹងយើងមិនប្រឹងស្ដាប់មិនប្រឹងរៀនទៀតយើងទៅធ្វើស្អីក្រៅពីហ្នឹងឲ្យល្អជាងហ្នឹងនោះហ្នឹងគឺសម្រាប់តែយើងអ្នកមានសតិស្មារតីមានឧបនិស្ស័យទេដែលសំដែងទៅអញ្ចឹងបាននោះដឹងបើថាអត់មានឧបនិស្ស័យហើយនិយាយអីក៏មិនត្រូវដែរនិយាយអីក៏មិនចូលដែរនឹងនិយាយបានប្រមុខគត់គឺស្រឡាញ់ស្អប់ស្រឡាញ់អីអីប៉ុណ្ណឹងបានប៉ុន្តែដល់សំដែងធោអីតាក់តងនៅក្នុងស្ថាបឋានអីហ្នឹងដឹងជាថាគោនឹងត្រូវស្ដាប់បត់អីណាញាតិញោមហ្នឹងឯងគេថាដូចយកណែភ្លេងឲ្យគោស្ដាប់អញ្ចឹងនឹងគោត្រូវស្ដាប់បត់អីទេគ្នានោះនឹងឯងឬក៏ថាដឹកគោឲ្យទៅមើលទូរទស្សន៍អីចឹងណាដឹងជាគ្នាទៅមើលស្អីនឹងគ្នាអត់យល់អីទាំងអស់នោះអានឹងអញ្ចឹងទូរទស្សន៍នឹងគេធ្វើសម្រាប់មនុស្សមើលទេមិនមែនធ្វើសម្រាប់ឲ្យគោក្របីអីមើលទេយ៉ាងណាធម៌របស់ព្រះអង្គនឹងគឺបដិស្ថានសម្រាប់អ្នកណាយាទញោមសម្រាប់អ្នកមាន
ឧបនិស្ស័យមានបុណ្យណាហ្នឹងហើយធម៌របស់ព្រះអង្គមិនមែនបដិស្ថានសម្រាប់អ្នកដែលអត់មាននិស្ស័យទេធម៌របស់ព្រះអង្គគឺបដិស្ថានសម្រាប់អ្នកមាននិស្ស័យអត់និស្ស័យមិនបានយល់ធម៌នឹងមានជម្រៅសឹងអីណាតងាយយល់ណាស់ទៅហើយធម៌ហ្នឹងជ្រៅផងហើយណាមួយបដិបៈជាមួយនឹងអធិស្ស័យរបស់សព្វសត្វទៅទៀតសព្វសត្វដែលប្រាថ្នាត្រូវការគិតថាជារបស់ខ្លួនជារបស់ខ្លួនអីអញ្ចឹងហើយមកស្ដាប់ធម៌របស់ព្រះអង្គមិនមែនជារបស់ខ្លួនអីអញ្ចឹងវាខុសពីអធិស្ស័យរបស់សព្វសត្វប៉ុន្តែញាតិញោមអាចស្ដាប់បានហើយគិតថាទទួលយកបាននៅវធនហ្នឹងហើយពិរោះអីទៅទៀតហ្នឹងបានន័យថានិស្ស័យហ្នឹងខ្ពង់ខ្ពស់ណាអាហ្នឹងក៏បាញ់និយាយអីទៅដល់ថាការត្រាស់ដឹងគាត់ប៉ុណ្ណឹងសិនទៅចុះដែលអាចស្ដាប់បានហ្នឹងក៏មិនងាយរកដែរមែនមែនញាតិញោមហ្នឹងហើយស្មានតែកូនចៅញាតិញោមខ្លះហ្នឹងគេស្ដាប់ធម៌ហ្នឹងបានហើយតាមបានទេហ្នឹងហើយធោអីអត់មាននិយាយឲ្យសើចអីបន្តិចផងអញ្ចឹងហ្នឹងហើយអត់មានក្ប្លុកក្ប្លែងអីផងអញ្ចឹងហើយប្រុសទៅឡៃណាទៅអាហ្នឹងមកពីអត់យល់ហ្នឹងហើយអញ្ចឹងគឺថាតលតាញាតិញោមនឹងស្ដាប់យល់ស្ដាប់យល់មិនតាន់ធ្វើការលះបង់អីទាំងអស់គ្រប់បែបយ៉ាងប៉ុន្តែបានស្ដាប់យល់ត្រង់ដែលយល់ហ្នឹងក៏មិនងាយរកដែរមិនងាយរកទេកុំថាឡើយដល់លះបង់រឿងលះបង់ហ្នឹងវាកើតពីយល់ទេឲ្យទៅយល់ដល់កម្រិតទៅលះមកឯងហើយណាឲ្យតែមានការយល់ដឹងច្បាស់លាស់ការលះបង់វាមាននៅក្នុងការយល់ដឹងហ្នឹងឯងយើងក៏មិនបាច់ឆ្ងល់ថាម៉េចក៏ខ្ញុំលះបង់អត់ទាន់បានធរហ្នឹងម៉េចក៏ខ្ញុំលះបង់សេចក្តីក្រោធហ្នឹងវាមិនទាន់បានឥឡូវហ្នឹងអាហ្នឹងមកពីការយល់វានៅស្ទើរនៅស្ទើរហើយម៉េចក៏ខ្ញុំនៅមានសេចក្តីប្រកាន់ចាល់ម្លេះថាការយល់ដឹងវាស្ទើរថាការណាយល់ដឹងហ្នឹងមានកម្រិតខ្ពស់ទៅការប្រកាន់ហ្នឹងក៏វាធ្លាក់ចុះតាមហ្នឹងដែរអាហ្នឹងឈ្មោះថាលះបង់ហើយឲ្យតែមានការយល់ដឹងខ្ពស់ទៅគឺថាលះបង់វាមកជាមួយនឹងការយល់ដឹងហ្នឹងឯងហើយតែកាលណាអត់ទាន់យល់ទេហើយទៅខំប្រឹងលះលះមិនក៏លះមិនចេញដែរព្រោះអត់ទាន់យល់ដល់ទៅញាតិញោមពីមុនមកថានៅសម្រាប់សត្វនៅអីអញ្ចឹងទៅអត់ដឹងថាហ្នឹងជាបាបអីកម្រិតណាហើយចង់ឲ្យលះការសម្រាប់សត្វមូសកាយអីហ្នឹងដូចលះមិនបានទេប៉ុន្តែដល់ទៅបានយល់ដឹងគ្រប់ហើយហ្នឹងហើយយល់ដឹងគ្រប់ហើយគឺការលះបង់ការសម្លាប់ហ្នឹងវាមកឯងមកគ្រប់អត់មានចាំបាច់លំបាកលះផងមែនទេញាតិញោមសប្ដងៃដែលញាតិញោមវាចាបាណាតិបាតមិនសម្លាប់សត្វហ្នឹងមានខំប្រឹងទប់ចិត្តអឺអឺដែរអត់មានខំប្រឹងទប់ចិត្តអីទេណាគឺចិត្តមិនសម្លាប់ហ្នឹងវាមកអញ្ចឹងហ្មងវាមកថាអត់ឲ្យសម្លាប់អញ្ចឹងហ្មងវាគ្រប់គ្រាន់ថាមិនត្រូវសម្លាប់សត្វហើយអត់មានលំបាកនឹងថាទៅតុបចិត្តថាឃើញគេក្រេបទឹកសវឹងផឹកទឹកសវឹងបនចូលឆ្នាំអីអីនឹងថាអូគេសប្បាយណាស់ហើយសាប់តែយើងខំប្រឹងតុបអូយតុបឯងខំទ្រាំណាដើម្បីកុំឲ្យទៅផឹកគេទៅមានទ្រាំអត់ទេអត់ទ្រាំទេមានអីលំបាកទ្រាំព្រោះយើងយល់ថាយើងមិនត្រូវការប្រើប្រាស់ទឹកសវឹងនឹងដើម្បីមកបំផ្លាញចិត្តស្មារតីណាជាបាបអកុសលអីអញ្ចឹងណាយើងអត់មានចាំបាច់ខំប្រឹងទ្រាំទេឃើញទេអត់មានចាំបាច់ខំប្រឹងទ្រាំទេអ្នកដែលលំបាកទ្រាំគឺអ្នកដែលគ្នាមិនតន់លះបង់ហើយអត់មានរបស់នឹងបរិភោគអានឹងទ្រាំដាច់ជាតិសារាប្រមាណថ្ងៃហើយទ្រាំហើយដល់សម្រាប់ញាតិញោមអត់
ទទួលទានទឹកសង្វឹងនឹងប្រមាណឆ្នាំហើយហើយមានទ្រមឥឡូវហ្នឹងមានទ្រមថាខ្ញុំខំប្រឹងទ្រមអត់ផឹកស្រាហ្នឹងយូរឆ្នាំមកហើយទ្រមលែងចង់បានឥឡូវនេះមានគិតអញ្ចឹងទេហ្នឹងហើយប៉ុន្តែគ្នាដែលមិនតន់លះបង់លបាក់ទ្រមឯគ្នាអ្នកដែលមិនតន់យល់លបាក់ទ្រមឯបើមានគេហាមអីថាកុំបរិភោគទឹកសង្វឹងអីណាជួនកាលបានមួយអាទិត្យលើសពីនឹងទៅលាប់លើសដើមទៀតលើកមុនគាត់ថាផឹកអីលើក្រោយងូតទៀតហ្នឹងហើយហ្នឹងលំបាកទ្រាំមែនតើមកពីអត់យល់ហ្នឹងឯងអញ្ចឹងបានថាស្ដាប់ឲ្យយល់កាលណាបើមានការយល់ហើយកម្រិតនៃការបដិបត្តិហ្នឹងវាមកឯងជាមួយនឹងការយល់ហ្នឹងរឿងអ្វីអ្វីផ្សេងផ្សេងក្រៅពីហ្នឹងទាំងកិលេសបាបអកុសលទាំងទិដ្ឋិអីអីទាំងអស់ឲ្យតែមានការយល់ហើយយល់ច្រើនហើយគឺជំរុះទៅឯងទេចឹងហើយបានជាត្រូវការស្ដាប់ពធឲ្យច្រើនទៅស្ដាប់នៅក្នុងស្ថាបឋានអីហ្នឹងឲ្យច្រើនទៅការយល់នឹងមានកម្រិតញាតញោមហ្នឹងគឺថាងាយហ្នឹងហើយងាយនឹងលះបង់អ្វីអ្វីគឺមិនលំបាកលះបង់អីដូចយើងចេះតែគិតថាខ្ញុំវាណែយល់ហើយប៉ុន្តែលះអត់បានហ្នឹងអាហ្នឹងមកពីយល់ហ្នឹងវាយល់តិចតិចហ្នឹងហើយហ្នឹងហើយយល់ហើយតែលះអត់បានអីចឹងណាអាហ្នឹងយល់មានកម្រិតតិចតួចព្រោះយល់ហ្នឹងវាមិនមែនសិតតែយល់ស្មើគ្នាទេអ្នកខ្លះយល់ទៅល្មែនតែណាញាតិញោមយល់រហូតដល់ថាឃើញហេតុឃើញផលឃើញភ័យឃើញអីទាំងអស់ក្នុងហ្នឹងណាឃើញអំពើហ្នឹងគាត់ថាឃើញការសម្លាប់សត្វមួយហ្នឹងដឹងថាសម្លាប់សត្វវាត្រូវមានផលយ៉ាងម៉េចភ័យយ៉ាងម៉េចអីយ៉ាងម៉េចតទៅថ្ងៃមុខយល់ទាំងអស់ណាយល់ហ្នឹងហើយមិនចាំបាច់ទៅមានញាតិមួយថាអូទៅរលឹកជាតិដល់ជាតិក្រោយត្រូវជាស្អីជាស្អីមិនចាំទេគាត់ថាឃើញហេតុប៉ុណ្ណឹងជឿតាមពុទ្ធិកាដឹងថាផលយ៉ាងម៉េចហើយឃើញហេតុឃើញផលបាត់ហើយហ្នឹងហើយអត់ចាំបាច់ទៅមានញាតិអីទៅរលឹកទៅដឹងមុនដោយព្រះអង្គមានញាននៅនឹងមណ្ឌលពោធិព្រឹក្សចោតោបបាតវិជាដឹងថាបដិសន្ធិទៅនេះទៅនោះទៅនេះទៅនោះរាប់រយពាន់ម៉ឺនសែនជាតទៅមុខអីទេយើងមិនចាំបាច់ទៅមានអភិញ្ញានឹងដឹងទេប៉ុន្តែគាត់ថាដឹងថាអ្នកសម្លាប់សត្វអនាគតវាយ៉ាងម៉េចអ្នកលួចទ្រព្យគេអនាគតយ៉ាងម៉េចប្រព្រឹត្តខុសក្នុងកាមពលពាកុហកផឹកទឹកស្រវឹងជាដើមនឹងអនាគតយ៉ាងម៉េចដឹងយ៉ាងតែបងមិនចាំបាច់មានញានអីទៅដល់អភិញ្ញាឈានសមាបត្តិអីទេដឹងហេតុដឹងផលព្រោះដឹងថានឹងជាអំពើអាក្រក់ហ្នឹងហើយដឹងអញ្ចឹងហើយការប្រកាន់នឹងដូចគ្នាអញ្ចឹងដែរការប្រកាន់នៅបញ្ញខណ្ឌជារបស់ខ្លួននឹងដឹងថាការប្រកាន់នឹងវាជាភ័យវាជាសេចក្តីទុកតទៅនឹងវាមានសេចក្តីទុកកើតឡើងយ៉ាងណាគឺដឹងច្បាស់នៅលទ្ធផលនៃការប្រកាន់នឹងអញ្ចឹងតែម្ដងទៅណានឹងគឺជាមេរៀនដែលយើងស្ដាប់តកតងដំបងនឹងពីអេរិយាបតទេដែលសំដែងចេះតែបែកទៅវែងឆ្ងាយទៅវែងឆ្ងាយទៅតកតងនឹងអេរិយាបឋបពៈនឹងឯងព្រោះថាជីវិតជាប្រកដីនឹងវាមានអេរិយាបតនឹងអ្នកណាក៏មានដែរណាអ្នកណាក៏មានដែរអេរិយាបតនឹងប៉ុន្តែអរិយាបទនោះត្រូវដឹងដោយបញ្ញាថាជាធាតុដែលមានវាយោធាតុមានវិញ្ញាណធាតុនឹងអាស្រ័យគ្នាទៅវិញទៅមកទៅក៏មានអរិយាបទនឹងទៅកុំឲ្យប្រកាន់ថាអញដើរអញឈរអញអង្គុយអញដេកណាហ្នឹងគឺកំណត់អញ្ចឹងហ្នឹងគឺដើម្បីតលះបង់នៅសកាយយតិធិតែប៉ុណ្ណោះហ្នឹងហើយព្រោះថា
រឿងក្នុងរូបនាមហ្នឹងបើមិនឃើញអញ្ចឹងទេវាមានតែទិដ្ឋិប្រកាន់ថាមានខ្លួនគ្រប់តែអរិយាបថហ្នឹងមិនថាដេកដាឈរអង្គុយគ្រប់អរិយាបថទាំងអស់សុទ្ធតែមានខ្លួនឯងទាំងអស់ហើយដល់តបឋាននេះគឺសម្រាប់អ្នកដែលមានអធិស្ស្រ័យក្នុងការកំណត់នៅអរិយាបថហ្នឹងគឺបានឃើញនៅអរិយាបថនោះត្រឹមតែជាធាតុអត់មានខ្លួនយើងបានព្រះអង្គសម្ដែងអធិកាយោទវិបណ្ណស័កហ្នឹងឲ្យមួយទៀតស្មារតីរបស់ភិក្ខុនោះក៏ផ្ចង់ឡើងចំពោះថាកាយមានមែនគ្រាន់តែជាទីកំណត់ដើម្បីចម្រើនប្រាជ្ញាដើម្បីចម្រើនស្មារតីប៉ុណ្ណោះហ្នឹងហើយមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់អរិយបទទាំង4យ៉ាងនេះឯងនៅយ៉ាងហ្នឹងព្រះអង្គសម្ដែងថាដែលមានការពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីយ៉ាងនេះយ៉ាងហ្នឹងគឺឃើញអរិយបទ4ហ្នឹងណាអាហ្នឹងសម្រាប់អ្នកដែលមានអធិស្ស្រ័យក្នុងការឃើញអរិយបទទេអ្នកខ្លះក៏អត់ដែរអត់មានអធិស្ស្រ័យក្នុងការកំណត់អរិយបទប៉ុន្តែគាត់ទៅកំណត់ខ្យល់ដង្ហើមចេញចូលក៏បានណែរឿងស្ថាបត្យានទាំង4ហើយក្នុងមួយមួយចាយជាប្រមាណវគ្គប្រមាណបពៈហ្នឹងគឺវគ្គឬក៏ផ្នែកណាមិនមែនត្រូវបដិបត្តិទាំងអស់ទេណាកុំច្រឡំថាអូសំដែងស្ថាបត្យាន4ហ្នឹងគឺយើងត្រូវបដិបត្តិទាំង4ឬក៏យ៉ាងម៉េចណោះណែមួយណាក៏បានទៅតាមអធិស្ស្រ័យកម្លាំងសតិបញ្ញាដែលកើតឡើងឯណាកុំឲ្យគិតថាថ្ងៃមុនសម្ដែងពីអាណាបាណបពៈគឺខ្យល់ដង្ហើមចេញចូលអញ្ចឹងបន្ទាប់ពីធ្វើខ្យល់អីកំណត់ខ្យល់រួចហើយមកកំណត់អរិយាបថឬក៏យ៉ាងម៉េចមិនមែនទេគឺទៅតាមអធិស្ស្រ័យការពេញចិត្តហើយនឹងធម្មតាចិត្តយើងសន្សំខាងណាវាទៅខាងហ្នឹងហើយអ្នកខ្លះធ្លាប់សន្សំនៅក្នុងសមថៈនៅក្នុងអាណាបាណបពៈអាណាបាណានុស្សតិណាគឺកំណត់តែខ្យល់ហ្នឹងទៅហើយមកកំណត់ជំហានដេកដាឈរអង្គុយកំណត់អត់បានទេព្រោះគាត់អត់ធ្លាប់អត់ស្នឹកខាងហ្នឹងបើតល់តែអ្នកណាដែលមាននិស័យខាងណាទៅខាងហ្នឹងអញ្ចឹងខ្ញុំពោលសម្ដែងមកនេះគឺសម្រាប់អធិស្ស្រ័យទេសម្រាប់អធិស្ស្រ័យអ្នកណាទៅខាងណាទៅខាងហ្នឹងទៅក្នុងស្ថាបត្យានទាំង4ហ្នឹងទាំងកាយទាំងវេទនាទាំងចិត្តទាំងធម៌មួយណាក៏បានដែរមិនចាំបាច់តល់តែអរិយាបថនឹងទេហើយមិនមែនចាំបាច់តល់តែខ្យល់ដង្ហើមចេញចូលទេមួយណាឲ្យតែឃើញមួយនោះមិនមែនជាខ្លួនទៅគឺថាដូចជាឃើញនឹងអស់អញ្ចឹងយល់ទេអញ្ចឹងញាតិញោមឃើញអរិយាបថតែមួយហ្នឹងវាដូចជាឃើញខ្យល់ដង្ហើមចេញចូលដូចជាឃើញវេទនាដូចជាឃើញចិត្តអីអញ្ចឹងមួយណាក៏បានដែរហើយធម្មតាចិត្តយើងឯណាទៅបានមានអារម្មណ៍ម្ដង4ចិត្តនឹងធម្មតាមានអារម្មណ៍តែមួយតែចិត្តនឹងអញ្ចឹងមិនមែនទាំង4ទេណាមួយណាក៏បានដែរហ្នឹងហើយហើយក៏មិនមែនដាក់ថ្ងៃចម្រើនថាចម្រើនអាណាបាណុសតិ7ថ្ងៃទៅហើយងាកមកអរិយបថៈបពៈ7ថ្ងៃទៅហើយទៅនោះ7ថ្ងៃទៀតអីអីចឹងទៅអាហ្នឹងវារឿងបង្កប់បញ្ជាសតិបាត់ទៅហើយហ្នឹងហើយអញ្ចឹងយើងទៅបង្កប់បញ្ជាសតិឲ្យមិនបានអញ្ចឹងគឺអធិស្ស្រ័យទៅតាមណាហ្នឹងហើយទៅតាម4ហ្នឹងមួយណាហើយក្នុងមួយហ្នឹងចែកជាវគ្គតូចៗក្នុងហ្នឹងទៅទៀតហ្នឹងគឺទៅតាមអធិស្ស្រ័យទៅតាមបញ្ញាអញ្ចឹងទៅដោយតបឋានទាំង4ហ្នឹងលោកសំដែងឲ្យនៅក្នុងអត្ថកថាហ្នឹងថា
កាយានុបស្សនាសតិប្បដ្ឋានហ្នឹងគឺសម្រាប់អ្នកដែលមានឧបនិស្ស័យនៅក្នុងសមថៈហើយដែលមានបញ្ញាទន់ខ្ចីហ្នឹងហើយហើយវេទនានុបស្សនាសតិប្បដ្ឋានហ្នឹងអ្នកមានអធិស្រ័យសន្សំនៅក្នុងសមថៈយានិកអញ្ចឹងដែរហើយមានបញ្ញាចាស់ខ្លាហ្នឹងហើយហើយសម្រាប់វេទនានឹងធម៌មានឧបាសនាគឺថាវេទនាសម្រាប់អ្នកដែលជាវិបស្សនាយានិកហើយមានបញ្ញាទន់ខ្ចីអាហ្នឹងកំណត់ដឹងនៅវេទនាទៅហើយធម៌មានឧបាសនាតបថាហ្នឹងគឺសម្រាប់អ្នកដែលជាវិបស្សនាយានិកហើយមានបញ្ញាចាស់ខ្លាហ្នឹងហើយឬក៏ព្រះអង្គសំដែងពីកាយានុបស្សនាតបថាហ្នឹងវេទនានុបស្សនាសតិប្បដ្ឋានហ្នឹងហើយគឺថាសម្រាប់អ្នកដែលមានការប្រកាន់នៅរូបហ្នឹងជារបស់ខ្លួនហ្នឹងហើយឬក៏ប្រកាន់នៅកាយហ្នឹងជារបស់ខ្លួនអីអីចឹងទៅហើយព្រះអង្គសំដែងពីវេទនាពីចិត្តពីធម៌ហ្នឹងគឺសម្រាប់អ្នកប្រកាន់នាមហ្នឹងឯងហើយចំពោះកាយនិងវេទនាអាហ្នឹងគឺសម្រាប់អ្នកសមថៈសមថៈដែលមានកម្លាំងខ្សោយឬកម្លាំងខ្លាំងអញ្ចឹងទៅហើយចិត្តហើយនឹងធម៌គឺសម្រាប់អ្នកដែលជាវិបស្សនាយានិកដែលមានកម្លាំងខ្លាំងហ្នឹងឯងអញ្ចឹងគឺមានផ្នែកនៃតបឋានខ្លះមានអត្តន័យជ្រៅដែរហួសកម្រិតយើងដែរដូចជាតកតងនឹងធម៌មានឧបាសនាតបឋានអីអញ្ចឹងវាលើសពីយើងដែរដូចជាមហកតាំងវាចិត្តតាំងមហកតាំងវាចិត្តតន្តតជានីតិអីចឹងណាទោះចិត្តនឹងជាមហកតៈក៏ដឹងច្បាស់ថាចិត្តនឹងជាមហកតៈមហកតៈគឺឈានទៅចិត្តនឹងឈានទៅចិត្តនឹងយើងឯណាទៅមានឈានទៅចិត្តដើម្បីកំណត់ដឹងអត់ទេប៉ុន្តែព្រះអង្គសំដែងសម្រាប់អ្នកដែលមានឈាននឹងហ្នឹងហើយចឹងណាយើងនឹងអត់មានឈានយើងចាំបាច់ទៅកំណត់ថាមហកតៈមិនកើតបើយើងអត់មានឈាននឹងផងចឹងការកំណត់ហ្នឹងវាតលតែមានរបស់ដែលកំពុងតែកើតប្រកាសណាគឺសភាវៈធនកំពុងតែមានប្រកាសបានកំណត់បានបើសភាវៈហ្នឹងវាអត់មានប្រកាសផងកំណត់មិនបានហ្នឹងហើយដូចជាសំបីតែលោកកតរៈចិត្តហ្នឹងក៏ត្រឹមតែជាលោកកតរៈចិត្តហ្នឹងយើងអត់ទាន់មានលោកកតរៈចិត្តទៅមានលោកកតរៈចិត្តណាកំណត់ដឹងនោះអត់ទេហ្នឹងហើយហើយនៅក្នុងកាយានុបស្សនាតបឋានផ្នែកខ្លះក៏យើងអត់មានដូចគ្នាយ៉ាងដែរតកតងនឹងអសុបកម្មដ្ឋានអីខ្លះដែលយើងមិនដែលបានកំណត់ឃើញអីដូចជាអ្នកវៈសីវៈតិកាបបៈអីអញ្ចឹងរឿងសាកសពសាកសពប្រមាណយ៉ាងដែលមានក្រងឆ្អឹងខ្លះឆ្អឹងរត់រីខ្លះអីហ្នឹងហើយយើងអត់មានណាសម័យនេះយើងអត់មានព្រៃខ្មោចអីអញ្ចឹងយើងក៏មិនបានពិចារណាកន្លែងហ្នឹងកើតដែរទេព្រោះវាអត់មានរបស់ហ្នឹងអញ្ចឹងណាអញ្ចឹងយើងពិចារណាទៅកន្លែងណាដែលមានទៅដូចជាអេរយាបតអីមានទេសប្ងៃយត់ញោមសប្ងៃមានអេរយាបតហ្នឹងទេមាននិយាយថាអត់ហ្មងហ្នឹងគឺមានហ្នឹងហើយអញ្ចឹងរបស់ហ្នឹងវាងាយហើយដង្ហើមចេញចូលមានទេមានទៀតឃើញទេហើយដល់ទៅធាតខាងក្នុងខ្លួនណាមានកេសាលូមាតនតាអ្នកខាតចៅហ្នឹងក៏មានទៅអញ្ចឹងដែរហ្នឹងហើយមានអញ្ចឹងដែរអញ្ចឹងគឺថា
របស់ដែលមាននឹងវាងាយហ្នឹងតែរបស់មិនមានទេដូចជាមហាកតៈចិត្តដូចជាអីហ្នឹងបានវាមិនមានអញ្ចឹងណាយើងអត់មានតែនៅតែមានអ្នកមានអញ្ចឹងណាមិនមែនអត់ទេនៅតែមានអ្នកមានអញ្ចឹងណាអត់តែយើងតែចំពោះព្រះអរិយទាំងឯងទាំងពួងលោកមានមហាកតៈចិត្តលោកមានឈានចិត្តលោកមានស្អីស្អីច្រើនណាស់អត់តែយើងទេយើងមានតែកាមាវចរៈចិត្តអីធម្មតាអញ្ចឹងហ្នឹងហើយអញ្ចឹងពុទ្ធបរិស័ទស្ដាប់នៅក្នុងសតិប្បដ្ឋានថ្ងៃនេះគឺថាបានអត្ថន័យច្រើនសម្រាប់ជាកិច្ចបដិបត្តិនឹងថ្ងៃនឹងសិក្សាប៉ុណ្ណឹងសិនទៅឲ្យពុទ្ធបរិស័ទទាំងអស់បានបន់បានកុសលបណ្ដាបណ្ណានឹងក៏ជាទីជ្រះថ្លានៃចិត្តអោនចិត្តទទួលយកនៅធម្មទាននឹងដោយសេចក្តីជ្រះថ្លាជាលៀបជាបន់របស់យើងអញ្ចឹងទៅហើយបុណ្យកុសលនឹងសូមពុទ្ធបរិស័ទទាំងអស់មានបញ្ញាស្មារតីហើយចូលជាឧបនិស្ស័យនៃការរួចផុតចាសេចក្តីទុក្ខទាំងឡាយទាំងពួងគ្រប់គ្រប់គ្នា